ម្រាប់ទូងឬស្គរដាំងក្រឡើងបានបរិស័ទ4ចំពូឈុកក្នុងជលថានខ្លាំងដុងចាំសូរិឆានរះនឹងរីដោយរះសម័យព្រះធัวជាសុសេញរៀងឡើងចេញចាំងរៀងសៃបំភ្លឺលោកទាំងបីឲ្យយល់ផ្លូវឋានសុខាខែមិថុនាឆ្នាំរោងចតវាស័កពុទ្ធសករាជ2556ត្រូវនឹងថ្ងៃពុទ្ធថ្ងៃប្រហោះទី28ខែកុម្ភៈឆ្នាំ2013នៅក្នុងវត្តដូនរីកដែលស្ថិតនៅក្នុងខេត្តសៀមរាបនេះតែម្ដងបានប្ររព្ធធ្វើជាពិធីបុណ្យមួយឲ្យឈ្មោះថាបុណ្យផ្កាប្រាក់សាមគ្គីបុណ្យអភិសេកព្រះនឹងឆ្លងបលាំងធំកម្ពស់4ម៉ែត្រដោយសេចក្តីជ្រះថ្លារបស់អស់លោកអ្នកផ្ដើមបុណ្យទាំងឡាយមានបករណាបគុណម្ចាស់ប្របីតាសង្ឃប្រនាមតបយ៉ានប្រគ្រូចៅអធិការវត្តស្រះដូនរីកស្ថិតនៅក្នុងភូមិស្រះខ្វៅឃុំតបែងស្រុកបន្ទាយស្រីខេត្តសៀមរាបព្រមទាំងញាតិញោមពុទ្ធបរិស័ទសប្បុរសជនដែលនៅឯក្រៅប្រទេសនិងក្នុងប្រទេសជាច្រើនទៀតដែលមានរាយនាមដូចខាងក្រោមទី1ឧបាសកជួនសៀងព្រមទាំងបុត្រនិងចៅលោកឧបាសកសែមភឿននិងឧបាសិកាជួនសុងព្រមទាំងបុត្រនិងចៅលោកច័ន្ទតារាឆិតនិងអ្នកស្រីសែមសៀមព្រមទាំងបុត្រនិងចៅលោកសែមសំអល់និងអ្នកស្រីសៀមព្រមទាំងបុត្រនិងចៅលោកម៉កផលីនស៊ីណូនិងអ្នកស្រីសែមសុខស
សុកតាព្រមទាំងបុត្រនិងចៅលោកសែមចនលោកសែមតារាវិចិត្រនិងអ្នកស្រីចន្ទធរីវេតព្រមទាំងបុត្រលោកប្រុសហែមខាន់និងអ្នកស្រីសឆាយព្រមទាំងបុត្រឧបាសកដាំនិងឧបាសកមួនសកព្រមទាំងបុត្រពុទ្ធបរិស័ទទាំងឡាយដែលនៅសហរដ្ឋអាមេរិកមាននៅទីក្រុងវ៉ាសិនតោនសហរដ្ឋអាមេរិកជាដើមបានស្រុះស្រួលមូលមតិគ្នាប្រពធ្វើជាពិធីបុណ្យនៅក្នុងឱកាសនេះឡើងហើយមុននឹងសម្ដែងនៅប្រធរទេសនានៅក្នុងឱកាសនេះខ្ញុំកណាអាត្មាភាពសូមប្រគេនពរចម្រើនពរនិងជូនពរទាំងឡាយ4ប្រការទី1អាយុក៏សូមឲ្យមានប្រជញ្ញាមាយុយឺនយូរជាងរយព្រះវស្សាទី2វណ្ណៈសូមឲ្យមានពណ៌សម្បល់កាយផូរផង់សមរម្យល្អទី3សុខៈសូមឲ្យសុខកាយស្រួលចិត្តអត់បារម្ភនិងទី4ពលៈព្រមចុះមានកម្លាំងកាយនិងកម្លាំងសទ្ធាជ្រះថ្លាកម្លាំងប្រាជ្ញាឆ្លាតវាងវៃបណ្ដាពរទាំងឡាយ4ប្រការនេះវត្តហន្តោចោចម្រុងចម្រើនដល់បករណាបគុណម្ចាស់ប្របីដាសង្ឃដែលថិតនៅក្នុងវត្តដូនរីកនេះព្រមទាំងបករណាបគុណម្ចាស់បតេរានុថេរៈអ្នកវគ្គវិខុសាមណេរគ្រប់ព្រះអង្គព្រមទាំងចូលមានដល់អស់លោកអ្នកពុទ្ធបរិស័ទទាំងឡាយដែលអញ្ជើញមកពីគ្រប់ទិសទីទាំងនៅក្នុងប្រទេសព្រមទាំងក្រៅប្រទេសមានសហរដ្ឋអាមេរិកជាដើមឲ្យបានគ្រប់ពេលវេលាកំបីក្លៀងក្លៀតទៅជាបការៈដតៃឡើយដោយនៅក្នុងឱកាសនេះបករណាបគុណម្ចាស់ព្រមទាំងញាតិញោមដែលមានសទ្ធាជ្រះថ្លាបានប្រពធ្វើជាពិធីបុណ្យនៅក្នុងឱកាសនេះឡើងហើយក៏មូលមតិគ្នាជាថ្លុងមួយបានរដ្ឋនីនិមន្តអាត្មាភាពទាំងពីររូបឲ្យជាអ្នកសម្ដែងនៅប្រធរទេសនាអាត្មាភាពទាំងពីររូបក៏បានទទួលភារៈភ្នាក់ងារជាធម្មកថាកាចារដើម3នឹងលើកយកនៅប្រធរមកសម្ដែងចែកជូនដល់បករណាបគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទជាទីសន្តប់ក៏ប៉ុន្តែជាខាងដើមខ្ញុំបករណាអាត្មាភាពក៏សូមខន្តីអភ័យទោសអំពីសំណាក់បករណាបគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទក្រែងលោកខ្ញុំកណាអាត្មាភាពទាំងពីររូបសម្ដែងទៅហើយជួនជាលើសលួសខ្វះខាតបត់បាតអក្ខរព្យញ្ជនៈភាសាបាលីសេចក្តីបកស្រាយអត្ថាធិប្បាយពុំគប់ទឹកហរតីពុំគប់នៅគោលបំណងប្រាថ្នារបស់ញាតិញោមឬម្យ៉ាងវិញទៀតក្រែងលោកខ្ញុំករណាអាត្មាភាពសម្ដែងទៅហើយពុំត្រឹមត្រូវទៅតាមព្រះពុទ្ធដីកាដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់សម្ដែងបញ្ញត្តិទុកមកដោយអចេតនារម្មណ៍ឯណានេះមួយនោះក៏សូមមេត្តាខន្តីអភ័យទោសរាល់កំហុសឆ្គងដល់ខ្ញុំកណាអាត្មាភាពទាំងពីររូបដែលជាអ្នកសម្ដែងនាឱកាសនេះត្បិតអីខ្ញុំកណា
ធម្មភាពនឹងបានសំដែងទៅតាមធម្មវោហាការចេះចាំតិចតួចស្រួចស្ដើងសូមប្រគិនពរចម្រើនពរនិងជូនពរនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនត្តយស្សៈនមោរិកិរិយានមស្ការថ្វាយបង្គំមេនៃខ្ញុំបកករណាអធោចូលមានដល់រតនត្តយស្សៈចំពោះព្រះរតនៈទាំង3គឺព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពរតនត្តយស្សានុភាវេនៈដោយអនុភាពនៃរតនៈទាំង3សូមសេរីជ័យមង្គលវិបុលសុខគ្រប់ប្រការចូលចម្រើនកើននិងកើតមានចំពោះពធារានុធិរៈបបៃតាសង្ឃព្រមទាំងអស់លោកដែលជាអ្នកផ្ដើមបុណ្យទាំងអស់សហសថឹងមួយអន្លើដោយប្រិយមិត្តចិត្តឆ្ងាយទាំងអស់ដែលបានរតនានិមន្តនិងអញ្ជើញចូលរួមឲ្យបានគ្រប់ប្រអងនិងគ្រប់រូបនិងឲ្យបានសពគ្រប់ទិនទិវារាត្រីកំបីអខានឡើយអេតោបរាំងធម្មទេសនាំងទេសេសាមយតិតៃអំពីបទនមស្ការនិងបទចម្រើនពរដល់សង្ខេបបែបខ្លីនេះទៅវរៈនៃខ្ញុំកណាអាត្មាភាពទាំងពីររូបនឹងលើកយកនៅប្រធមមកសំដែងចែកជូនដល់បករណាបកុនម្ចាស់ញាតិញោមពុទ្ធបរិស័ទជាទីសម្ដាប់ក៏ប៉ុន្តែជាខាងដើមខ្ញុំករណាអាត្មាភាពសូមប្ររព្ធបែបបទតាមប្របីនេះនៃការសំដែងនៅបធម៌ទេសនាក្រែ2គឺតម្រូវទៅឲ្យមួយអង្គអ្នកសួរមួយអង្គអ្នកឆ្លើយឬហៅថាបច្ចកថានិងវិស័យចកថានៅក្នុងឱកាសនេះញាតិញោមពុទ្ធបរិស័ទធ្លាប់ដឹងមកហើយការទេសនាក្រែ2ឲ្យតែប្រគុណម្ចាស់អង្គណាដែលមានវសាភ្នោះបុះយឺនយូរគឺមានតួនាទីជាព្រះមហាថេរៈឬក៏ជាវិស័យអវិបច្ឆកថាចាំស្រាវជ្រាវរាវរកនៅរាល់បញ្ហាកម្មដែលកើតឡើងអំពីកម្មវិធីបុណ្យដណ្ដឹងសួរប្រគុណម្ចាស់អង្គណាដែលមានវសាខ្ចីជាងត្រូវបានគេស្គាល់ថាជាអនុថេរឬក៏ជាវិស័យចកថាចាំដោះស្រាយនៅរាល់បញ្ហាកម្មដែលកើតឡើងអំពីព្រះមហាថេរជាអ្នកដណ្ដឹងសួរនៅក្នុងឱកាសនេះញាតិញោមបករណាប្រគុណម្ចាស់ពុំទាន់ដឹងថាប្រគុណម្ចាស់អង្គណាជាព្រះមហាថេរប្រគុណម្ចាស់អង្គណាជាព្រះអនុថេរនៅឡើយទេដូច្នេះដើម្បីកាត់នៅមន្ទិលសង្ស័យរបស់ញាតិញោមបករណាប្រគុណម្ចាស់នោះក្នុងឱកាសនេះខ្ញុំកណាអាត្មាភាពដែលនិមន្តមកអំពីវត្តបពតកោដារាមហើយកំពូលភ្នំជកាច់ដែលស្ថិតនៅក្នុងឃុំជកាច់ស្រុកបាភ្នំខេត្តព្រៃវែងវត្តហ្នឹងគឺវត្តឈ្មោះបពតកោដារាមហើយថាវត្តកំពូលភ្នំជកាច់ព្រោះនៅលើកំពូលភ្នំអញ្ចឹងទេវត្តហ្នឹងខ្ពស់
អញ្ចឹងសូមតែងតាំងខ្លួនឯងជាព្រះមហាថែដោយយោងទៅតាមវាសាចាស់ជាងអាយុក៏ច្រើនជាងសម្បុរនឹងក៏រៀងស្អាតជាងហើយមុខនឹងក៏រៀងជ្រួញជាងវត្តនឹងក៏ខ្ពស់ជាងទៅទៀតអញ្ចឹងលើកខ្លួនឯងជាព្រះមហាថែមានតួនាទីស្រាវជ្រាវរាវរកនៅរាល់បញ្ហាកម្មដណ្ដឹងសួរប្រគុណម្ចាស់ដែលគង់នៅក្រែខាងឆ្វេងតែងតាំងប្រគុណម្ចាស់នឹងជាព្រះអនុថែប្រគុណម្ចាស់និមន្តមកអំពីវត្តព្រះវិហារធំញាតិញោមធ្លាប់ស្គាល់ហើយរឿងទុំទៀវដែលនៅក្នុងខេត្តព្រៃវែងឥឡូវមាននៅក្នុងកម្មវិធីទៀតដែលញាតិញោមធ្លាប់ស្គាល់នៅអាមេរិកអេធ្លាប់ស្គាល់តាជានេនទុំនេនទុំមកប៉ុន្តែប្រគុណម្ចាស់អង្គហ្នឹងមិនមែននេនញោមពិខោហើយប៉ុន្តែដោយសារតែនៅវត្តព្រះវិហារធំចឹងគេហៅថានេនទុំណានៅវត្តព្រះវិហារធំភូមិរោងដំរីឃុំជើងភ្នំស្រុកបាភ្នំខេត្តព្រៃវែងដូចគ្នាស្រុកក៏ស្រុកជាមួយគ្នាហើយវត្តនឹងនៅទួលមុខគ្នាតែម្ដងញោមណាទួលមុខគ្នាតែម្ដងអញ្ចឹងទេដោយសារតែប្រគុណម្ចាស់នៅវត្តទៀបជាងពិតមែនតែធំជាងក៏ប៉ុន្តែទៀបជាងហើយភាសាប្រគុណម្ចាស់ក៏តែជាងទៀតសូមតែងតាំងប្រគុណម្ចាស់ជាអនុថែចាំដោះស្រាយនៅរាល់បញ្ហាកម្មដែលកើតឡើងអំពីសំណាក់នៃព្រះមហាថែគឺខ្ញុំកណាអាត្មាជាអ្នកដណ្ដឹងសួរប៉ុន្តែការតែងតាំងបែបអត្តាធិបតីយកខ្លួនឯងជាធំពុំទាន់បានជំនុំប្រគុណម្ចាស់ជាមុនពុំទាន់ដឹងថាប្រគុណម្ចាស់យល់ព្រមឬយល់ទាស់យ៉ាងណានោះទេអញ្ចឹងក៏សូមសួរថាតើប្រគុណម្ចាស់យល់ព្រមឬទេនៅដំណែងជាអនុថែជាអ្នកឆ្លើយដែលខ្ញុំកណានឹងបានតែងតាំងយ៉ាងថ្មីស្រឡាងអំបញ្ញមិញនេះបើយល់ព្រមប្រាប់ថាព្រមបើមិនយល់ព្រមទេក៏ប្រាប់ថាព្រមដែរព្រោះនិមន្តមកដល់ខេត្តសៀមរាបហើយសូមរតនីភន្តេថេរៈបពិតព្រះមហាថេការតែងតាំងងារអំបញ្ញមិញនេះញាតិញោមផ្សាយខិតតបានទេចង់ឲ្យគេស្គាល់កន្លែងយកផ្សាយអាត្មាមកពីវត្តកំពូលភ្នំជាកាច់នៅកន្លែងខ្ពស់ជាងអាយុច្រើនជាងសម្បុរអាប់ជាងមុខជ្រួញជាងណាចឹងហើយមកក៏ play ទៅទៅសុំតែងតាំងខ្លួនឯងជាមហាថែរួចឲ្យខ្ញុំកណ្ដាអាត្មាជាព្រះអនុថេរៈថ្ងៃនេះញាតិញោមបករណាប្រគុណម្ចាស់និមន្តមកទេសនាមិនមែននិមន្តមកទេសនាទេមកសឹងចាំទេសនាណាមួនមកតាំងពីល្ងាចមិញឥឡូវនេះប្រគុណម្ចាស់តែងតាំងងារដល់ថ្មីសាឡាងថាបើព្រមឆ្លើយថាព្រមបើមិនព្រមក៏ឆ្លើយថាព្រមដែរផ្លូវតែមួយយីមិនបាច់តែងតាំងទេសួរតែមកទៅកុំឲ្យខាតពេលបើថាឲ្យចុះតដែលនោះឥឡូវខ្ញុំកណាអាត្មាព្រមល្មមទទួលការតែងតាំងរបស់ព្រះមហាថែហើយញាតិញោមបកណ្ដាប្រគុណម្ចាស់ក៏ប៉ុន្តែការតែងតាំងនិខនិកនាមនេះបើតាមការស្ដាប់មើលគេហៅថាបែបអត្តាធិបតីលោកអត់បោះឆ្នោតទេរួចបើបោះឆ្នោតក៏មិនដឹងថាអ្នកណាអ្នកឈ្នះដែរព្រោះខេត្តនេះខេត្តគេមិនមែនខេត្តយើងទេប្រគុណម្ចាស់
ប៉ុន្តែបើបោះទៅមិនដឹងអ្នកណាឈ្នះអ្នកណាទេហើយវាខាតពីលរកកោជោបផងខំហ្វ្រែលមកពិនិត្យមកអង្កេតផងវាខាតអញ្ចឹងខ្ញុំកណាគិតថាព្រមលមមទទួលដើម្បីសម្ដែងហើយដើម្បីបានបរិយជាអនុថែប៉ុន្តែលើកព្រឹកនេះអីធ្លាប់ប្រទេសលងាចខ្ញុំដល់ព្រឹកចង់រួតមាត់អារឿងលងាចនេះមានអីយាយស្អាតទៅដល់ទេសពេលព្រឹកឃើញឲ្យច្បាស់កលែតអុចដល់លោកក៏ច្បាស់កលែតអុចឥឡូវនឹងខ្ញុំកណាសុំពរប្រគុណម្ចាស់ព្រោះទាហានគេចូលទៅច្បាំងគេមានខែលមានខោះមានខ្នោះមានគ្នៀងអីរាំងខ្លួនអុចខ្ញុំកណាមិនដឹងរាំងអីទេមកថ្ងៃនេះទំលងមូលសុតអញ្ចឹងមានដែរមានខែលសម្រាប់រាំងខ្លួនប៉ុន្តែខែលហ្នឹងនៅនឹងប្រគុណម្ចាស់ឥឡូវខ្ញុំកណាសុំសិនខែលទី1បើសិនជាប្រគុណម្ចាស់សួរធរអនត្តមេតាសួរតកលែងណាចេះបានហើយយល់មុខខ្ញុំកណាផងព្រោះនៅខេតគេអុយតសួរកលែងណាទាល់មិនដឹងយកមុខទៅទុកវត្តណាទេប្រគុណម្ចាស់អើយខ្មាស់គេណាស់យាយអង្គុយឲ្យត្រៀបត្រាចាំមើលមុខលោកហ៎អញ្ចឹងសួរតកលែងណាចេះបានហើយតសួរកលែងមិនចេះខ្ញុំកណាប្រវល់ទៅឲ្យវិញហើយអត់យកទៅវត្តវិហារធំខេត្តព្រៃវែងទេមកចំណុចវិញទៀតបើសិនជាធន់និងវិន័យកន្លែងណាដែលខ្ញុំកណាឆ្លើយទៅវាមិនគ្រប់គ្រាន់ល្អប្រគុណម្ចាស់អណិតជួយសម្ដែងពពេញផងវាប្រៀបបីដូចជាអ្នកភ្ជួរស្រែអញ្ចឹងតកាលណាល្វែងទៅរស់វាមិនបែកដីអ្នកស្ទូងស្អុយកញ្ចក់ហើយអើយខ្ញុំកណាអនុតថែក៏ចឹងដែរបើសិនជាឆ្លើយធមមិនគ្រប់ស្មើបាននឹងដីឆក់ល្វែងប្រគុណម្ចាស់ជួយជ្រុំបន្ថែមផងឲ្យយាយគាត់ឆាប់យល់សនុកស្ទុងប្រគុណម្ចាស់អើយទី3នោះកាលណាបើសិនជាឆ្លើយទៅវាខុសមិនត្រូវទឹកប្រតីទឹកចិត្តអនត្តញាតញោមបកករណាមេត្តាខន្តីអភ័យទោសព្រោះអនុតថែមិនមែនព្រះទេញោមហើយបើព្រះលោកនិមន្តទៅទេសនាឯណាទៀបភ្លឺលោកបែកបច្ចោសម័យឡើងប្រមើលមើលនិស័យសัตว์ហើយព្រឹកមិញអាត្មាប្រមើលមើលនិស័យសัตว์ដែរប៉ុន្តែដូចគ្មានយាយណាត្រូវនិស័យនឹងអាត្មាសោះពួកកលេចទៅឃើញតាទេពធីតាឃើញតាទេវបុត្រដើរជុំវិញសាលាឆាន់មានណាភ្លេងគ្រូងក្រាក់ឌិបឌុបគ្រូងក្រាក់ឌិបឌុបគ្រូងក្រាក់ឌិបឌុបអីរនិស័យអីមិនឃើញវាចង់ផ្លេចធေါ်ទៀតវាបរុះអាផ្លេងហែព្រឹកមិញនោះហែនាងសុជាតានោះអញ្ចឹងប្រគុណម្ចាស់ហើយខ្ញុំកណាមិនដឹងថាយាយណានិស័យត្រូវធေါ်វែងធေါ်ខ្លីពឹស្ដាវត្ថាសង្ខេបមិនដឹងទេដឹងថាឡើងទេប៉ុន្តែដឹងប៉ុណ្ណេះមើលនោះមើលយាយមុខជូជូប្រហែលមិនទាន់បានបបរទេយ៉ាងព្រោះចង់ភៅគេថាខ្សែទុនបបរឲ្យចាំបាយតែមកទៅយាយឲ្យវណ្ណឹងពោះអ្នកអាត្មាទៅក្បែរចុងភៅឬអញ្ចឹងព្រឹកមិញដឹងតែប៉ុណ្ណឹងទេដឹងតែញោមណាត្រូនអោនដឹងឲ្យញោមនោះឈឺចកេះហើយអញ្ចឹងរឿងចង់ស្ដាប់កលែងណាមិនដឹងទេខ្ញុំកណាដឹងតែពីឆ្លោយប្រគុណម្ចាស់ហើយគ្រប់ហើយខ្ញុំកណាសុំខែលតា3នឹងទេប៉ុន្តែទម្លាប់ខ្ញុំកណាបើសិនជាគេសួរទៅឆ្លោយចេះតែឆ្លោយដល់ឆ្លោយប្រឿនច្រើនឆ្ងល់សុំសួរវិញនឹងឥឡូវប៉ុណ្ណឹងគុណម្ចាស់ឲ្យឯងមិនឲ្យលក្ខខណ្ឌមានតែ2ទេបើឲ្យទេសជាមួយគ្នាហើយបើសិនជាមិនឲ្យទេប្រគុណម្ចាស់មុនទៅព្រៃវែងមុនទៅទុកឲ្យខ្ញុំកណាទេសតែមួយអង្គឯងបានសូមរតនានិមន្តជ្រាបសាធុនិមន្តជ្រាប
ណាជ្រាបបាយឥឡូវជ្រាបបន្តិចបន្តិចទេទឹកសតចិត្តអស់មកដល់បាយឥឡូវនេះទទួលយល់ព្រមហើយប៉ុន្តែមានខែលទៅទៀតមើលតអ្នកច្បាំងហើយអ្នកច្បាំងគេមានខែលពីដើមមកនោះសត្វដាវសត្វលំពេងហ្នឹងគេមានខែលសម្រាប់ការពារឥឡូវនេះអនុថែមានខែលដែរប៉ុន្តែខែលពេលនេះខែលធរណាសនំពើ3ខទី1ឲ្យសួរតកន្លែងចេះមិនដឹងប្រគុណម្ចាស់ហ្នឹងចេះកន្លែងណាខ្លះតែសួរទៅអត់ចេះតែទាំងអស់ទៅមិនវីវរហើយខ្មាស់ប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទហ្នឹងជាពិសេសញោមងប់នួនសំក៏អញ្ជើញមកពីសហរដ្ឋអាមេរិកផងហើយយកដេះនឹងទៅជាប់ទៅខ្មាស់ដោយទាំងនៅអាមេរិកទៅទៀតនឹងទី1អញ្ចឹងតែខ្ញុំកណាសួរតែកន្លែងចេះតែខ្លាចប្រគុណម្ចាស់ខ្មាស់គេទី2បើប្រគុណម្ចាស់ឆ្លើយមកហើយពំពេញវានៅខ្វះនៅកលាស់ត្រង់ណាខ្ញុំកណានឹងជួយបំពេញហើយទី3នោះមិនបាច់ក្រែងមិនបាច់ល្អឯងចិត្តដល់ខ្ញុំកណាអីទេបើក្រែងចិត្តដល់ញាតិញោមក្រែងទៅក៏ប៉ុន្តែខ្ញុំកណាអត់ប្រកាន់ទេព្រោះឡើងមកដល់លើក្រែទេលែងស្គាល់ពហិយធំលែងស្គាល់កំពូលភ្នំចកាច់លែងចិត្តមកអស់ដៃណាប្រគុណម្ចាស់ពហិយធំក៏នៅស្រុកបាភ្នំខ្ញុំកណាក៏នៅស្រុកបាភ្នំក៏នៅវត្តខុសគ្នាឃុំខុសគ្នាតែប៉ុណ្ណឹងដល់ពេលឡើងបានដល់លើសៃវៀនឯកលែងធ្វើស្គាល់គ្នាឥឡូវអញ្ចឹងទេគ្រប់សនងពររបស់ប្រគុណម្ចាស់ទាំង3ខនោះខ្ញុំកណាយល់ព្រមហើយឥឡូវនឹងចាប់ផ្ដើមសំណួរនៅកម្មវិធីបុណ្យឥឡូវបុណ្យថ្ងៃនេះមានច្រើនទៅទៀតមានបុណ្យផ្កាប្រាក់សាមគ្គីផងបុណ្យអភិសេកព្រះផងនិងបុណ្យឆ្លងបលាំងធំដែលមានកម្ពស់រហូតទៅដល់4ម៉ែត្រដល់អញ្ចឹងខ្ញុំកណាឆ្ងល់បុណ្យផ្កាប្រាក់បុណ្យផ្កាប្រាក់នឹងតើមានន័យថាម៉េចដែរអនុថែសូមវិសច្ចនីធម្មទេបពុតប្រគុណម្ចាស់ចាប់ភ្លាមសួររឿងប្រាក់បដោយយាយហើយគិតតាំងពីយប់មិញយ៉ាងមើលទៅរឿងប្រាក់ហ្នឹងអាត្មាស្មានតែកន្លែងនេះកន្លែងគេរៀបលោកទេមិនដឹងមហាថែថាកន្លែងហ្នឹងសៃវៀនញោមអូវាទៅជាកន្លែងបដាល់វិញតើនេះហើយចាំមើលអាត្មាបានប្រមាណទឹកយងឥឡូវសួរថាបុណ្យផ្កាប្រាក់ហ្នឹងមានន័យថាម៉េចគេយកប្រាក់មកធ្វើផ្កាប្រគុណម្ចាស់សូមនិមន្តជ្រាបសាធុយកប្រាក់មកធ្វើផ្កាហើយចោបុណ្យផ្កាប្រាក់គេយកប្រាក់មកធ្វើផ្កាហើយចូលដល់ទៅពេលបុណ្យផ្កាខ្លះទេក៏អត់មានដាក់ប្រាក់ទេបុណ្យផ្កាបុណ្យផ្កាហ្នឹងតើមានន័យថាម៉េចដែរនោះថែសូមវិសច្ចនីបុណ្យផ្កាគេមិនដាក់ប្រាក់ឲ្យតែដាក់លុយសូមនិមន្តជ្រាបបុណ្យផ្កាមិនដាក់ប្រាក់ឲ្យតែដាក់លុយហើយលុយឲ្យប្រាក់ហ្នឹងញាតិញោមណាលុយឲ្យប្រាក់ហ្នឹងដូចតែគ្នាហ្នឹងគេហៅថាប្រាក់ក៏ប៉ុន្តែភាសាយើងពីដើមប្រាក់យេសំដៅយកប្រាក់សុទ្ធតែម្ដងគឺគេហៅថាប្រាក់សាច់ចុះប៉ុន្តែឥឡូវនេះប្រាក់ដូចតែគ្នាហ្នឹងកដាស់ចាយដូចតែគ្នាហ្នឹងអញ្ចឹងទេខ្ញុំកណាមិនទាន់ស្ដាប់បានទេកន្លែងនេះ
ចង់និយាយថាគេធ្វើការប្រាក់នឹងតាំងពីខាងដើមមករហូតដល់មានការប្រាក់គេធ្វើការប្រាក់ហើយបើធ្វើតែការប្រាក់នឹងមិនដាក់ការយកមកដាក់ណាំតាំងឲ្យសំនឹងឋានៈឬក៏សំនឹងឈ្មោះបុណ្យផ្កានឹងទេតើដាក់កើតឬមិនកើតអនុថាសូមវិសាជនីបបពិតព្រះមហាថេបុណ្យផ្កានេះបើសិនជាមិនយកប្រាក់មកធ្វើផ្កាយកផ្កាអ្វីផ្សេងមកធ្វើក៏ឈ្មោះថាបុណ្យផ្កាដែរព្រោះបុណ្យផ្កាមាន2យ៉ាងគឺផ្ការុក្ខជាតិផ្ការវរីជាតិនិងបុណ្យផ្កាប្រាក់ផ្ការុក្ខជាតិវរីជាតិនេះចាត់ជាផ្កាមួយចំណែករីឯបែកខាងញាតិញោមយកបច្ច័យមកចូលចាប់មគ្គផលធ្វើជាដើមផ្កានឹងគេហៅថាផ្កាប្រាក់អញ្ចឹងផ្កាទាំងពីរផ្នែកនឹងចាត់ចែងតតែងយកទៅបូជាបរិតនៈត្រៃស្ថាបនាកសាងពុទ្ធសាសនាគេហៅថាបុណ្យផ្កាទាំងអស់ប្រគុណម្ចាស់សូមរតនានិមន្តជ្រាបសាធុជ្រាបហើយក៏ប៉ុន្តែបុណ្យផ្កានិងបុណ្យផ្កាប្រាក់នឹងតើកើតឡើងពីអង្កលដែរហើយអ្នកណាអ្នកធ្វើខ្លះទៅអនុថាសូមវិសាជនីកើតឡើងពីល្ងាចមិញហើយអ្នកធ្វើនៅក្នុងប្រូក្រាមនោះមុនមើលទៅសូមនិមន្តជ្រាបនិមន្តជ្រាបអញ្ចឹងឃើញហើយនៅក្នុងប្រូក្រាមនោះឃើញក៏ប៉ុន្តែចង់និយាយអំពីកំណើតនៃបុណ្យផ្កាផ្កាធម្មជាតិគេហៅថាផ្ការុក្ខជាតិឬផ្កាវារីជាតិនឹងក្តីបុណ្យផ្កាប្រាក់នឹងក្តីតាំងពីដំបូងមកនឹងតើអ្នកណាអ្នកនាំធ្វើហើយនឹងធ្វើនឹងមានអំពើនៃការធ្វើនឹងដូចមួយដាច់ខ្លះតាំងពីកណ្ដាលមកមកអនុថាសូមវិសាជនីអ្នកណាអ្នកនាំធ្វើមនុស្សសូមនិមន្តជ្រាបសាធុជ្រាបហើយត្រូវហើយញោមមនុស្សជាអ្នកនាំធ្វើខ្ញុំកណាគិតថាអញ្ចឹងដែរព្រោះសត្វអដាលធ្វើផ្កាផងទៅវាបន់អីកើតផងហ្នឹងប៉ុន្តែមនុស្សហ្នឹងចង់និយាយថាតើមនុស្សណាខ្លះមនុស្សចំនួនហ្នឹងអ្នកណាណាមនុស្សមានឈ្មោះមានអីអញ្ចឹងទៅហើយដើមហេតុនៃការធ្វើហ្នឹងមកពីដើមហេតុដូចម្ដេចដែរសូមរតនាឆន្ទេថេរៈបពិតព្រះមហាថេរបដងថាមនុស្សហើយនៅតែសួរទៀតញោមនេះអស់កម្លាំងប៉ុណ្ណឹងហើយនៅខ្លាំងរឿងសួរទៀតយាយអត់ទាន់បានឆាន់អីទេនោះពនាមលោកគេហៅលោកគ្រូជាសុក្រិតប៉ុន្តែរឿងពិតឈឺមិនចេះចប់គេហៅឈឺសុក្រិតវិញបបរគ្រឿងតិចលោថាត្រូវអត់ត្រូវទេខ្លាញ់ក៏អត់ត្រូវស្អីក៏អត់ត្រូវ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 ទាំងអស់ព្រឹកមិញដល់លហើយពេកញោមអង្គុយមើលសណ្ដែកស្ងោរសណ្ដែកគេស្រស់នោះលើកមកដាក់2ម៉ាត់ទេអានឹងជួវវខូចកាពះទៀតអត់ទៀតឥឡូវអ្នកណារអីទៀតញោមពហូពហុងបហោងពោះធ្លុងអត់បាយល្ងាចលោកគ្រូកពូលជាកាច់ហើយប៉ណ្ណឹងឯងនៅតែមកសួរទៀតធေါ်ចំណាប់ទៀតអាចសួរថាអ្នកណាអ្នកធ្វើញោមមនុស្សនោះកើតនៅក្នុងជំនាន់ព្រះប្រគុណម្ចាស់ឈ្មោះព្រះមហាបទុមព្រះមហាបទុមមថេរនឹងលោកជាទីរាប់អាននៃពរាជាននាំធ្វើបុណ្យផ្កាប្រាក់នឹងវាកើតដំណើរតំណាលោកចែងមកថាព្រះមហាបទុមមថេរលោកជាអ្នកស្និទ្ធស្នាលនឹងពរាជាហើយព្រះរាជានឹងតែងតែយកចង្ហាន់ទៅឧបត្ថម្ភទៅផ្គួតផ្គងដូចជាញាតិញោមអញ្ចឹង
ដែលនឹកឃើញព្រះអង្គនៅនឹងក្រខ្សត់លំបាកនៅកដាលព្រៃតម៉ោចតម៉ងចេះតឧបធម្មចេះតគំពៀទៅបានជាទីរាប់អានរបស់លោកហើយតែមានអីមានអីរួតរលលោកហើយបានពូតស្ងោបានស្អីស្អីនឹងមិនចោលលោកឯងយកទៅពរាជានឹងស្រឡាញ់ណាព្រោះស្រឡាញ់ព្រះមហាបទុមមថេនឹងណាណោះសម័យឆ្នាំ1នោះញាតញោមអគ្គមហេសីស្ដេចនឹងកើតបឈួនហៅតាមភាសាខ្មែរទៅថាឈឺអញ្ចឹងព្រោះឈឺហើយដល់ពេលឈឺញាតញោមបកណាប្រគុណម្ចាស់ឲ្យពេទ្យនៅក្នុងពរាជវាំងនឹងព្យាបាលអត់ជាសោះស្ដេចថាទេរនអ្នកឯណាទៀតកើតទេមើលទៅរួតទៅរលោកឲ្យជួយនឹងដូចយាយៗអញ្ចឹងតាកូនស្កន់ជន់អីលោកគ្រូជួយធ្វើចំណងឲ្យផងអរៈអើយស្កន់ជន់ឲ្យជួយកូនចាបកូនព្រៀបផងរួតទៅរលោកព្រះជានឹងដល់ទៅរទៅសួរថាព្រះអង្គហើយព្រះអង្គមានស្គាល់ថ្នាំមិនអត់ជួយព្យាបាលមហេសីទូលព្រះបង្គំជាខ្ញុំផងហើយប្រសងតកាលណាធ្វើពេទ្យត្រូវអាបត្តិទុគតញោមលោកមានហ៊ានប្រាប់ថ្នាំមែនណាទៅដល់ភ្លៀមហ្នឹងអាមាត្យសួរថាព្រះអង្គឲ្យថ្នាំអីត្រូវរោគរបស់អគ្គមហេសីស្ដេចលោកអត់ឆ្លើយប្រាប់ទេលោកងាកទៅសួរភិក្ខុមួយអង្គនៅចិត្តអញ្ចឹងណាសួរហ្នឹងសួរជាហេតុឲ្យដឹងថាមើលអាវសោមនីលោកមានអាយុចុះបើសិនជារោគក្តៅហ្នឹងកើតឡើងចំពោះភិក្ខុអង្គនេះយើងគួរដាក់ថ្នាំអីបានជាសះស្បើយចាក់រោគនោះហើយលោកនោះឆ្លើយថាយកដើមនេះដើមនេះទៅអាមាត្យនឹងស្ដាប់បានខ្ញុំស្ដាប់បានយកទៅធ្វើតាមយកថ្នាំនឹងមកផ្សំទៅផ្សំទៅយកទៅឲ្យអគ្គមហេសីសោយជាសះស្បើយចាក់បឈួននឹងទៅស្ដេចកើតបៃតិជ្រះថ្លាពេកខ្ញុំកាន់យកលុយនឹង300កហបណៈណាយកលុយនឹង300កហបណៈយកចៃវរនឹងមួយប្រដាប់យកទៅដល់ដាក់តម្កល់នៅទីបាទយុគលនៃព្រះមហាបទុមមថេហើយលើកឡើងថាភន្តេបបិទ្ធលោកម្ចាស់ចូលញ៉ាំងនៅហិរញ្ញវត្ថុនេះឲ្យទៅជាផ្កាដ៏សំគួរផងចុះហ្នឹងពេលហ្នឹងព្រះមហាបទុមមថេលោកបានយកថវិកាហ្នឹងទៅចាត់ចែងធ្វើជាផ្ការុក្ខជាតិវេរីជាតិមួយចំណែកគេហៅថាទិញញោមទិញមួយចំណែកទុកស្ថាបនាដោយបច្ច័យទាំងឡាយ4ហ្នឹងមួយចំណែកតាមការគួរចាប់តាំងពីនងមកកើតមានបុណ្យការប្រការរុក្ខជាតិវេរីជាតិតាំងពីនងមករីឯស្រុកខ្មែរបកណាមចាស់បកករណាបរមមកកោតក្នុងពួងសាវតាខ្មែរលោកបានតំណាលប្រាប់ថាលោកជាអ្នករៀនផ្នែកខាងវិបស្សនាជ្រះថ្លាក្រៃលែងក្នុងការធ្វើបុណ្យការនឹងតែងតែរៀបចំធ្វើបុណ្យការនឹងជាហូជាហែគេមានកម្មវិធីបេះផ្កាថ្វាយព្រះក៏ប៉ុន្តែឥឡូវប្រតិទិនគេលែងដាក់ឲ្យកម្មវិធីបេះផ្កាថ្វាយព្រះនឹងគេលែងដាក់លែងអីអស់ហើយអាត្មាបណ្ឌិតមើលទៅហាក់ដូចជាមិនមានអញ្ចឹងក្នុងកម្មវិធីនេះសសេចក្តីឲ្យដឹងថាបុណ្យការប្រាក់ឬបុណ្យការរុក្ខជាតិវរីជាតិនឹងគេធ្វើតាំងពីអតីតកាលរហូតមកដល់បច្ចុប្បន្នកាលគឺសម័យកាលតាំងពីព្រះពុទ្ធសាសនាមានព្រះមហាបទុមមថេរសោមពីអតីតមកទួលនឹងយើងបច្ចុប្បន្ននេះក៏ប៉ុន្តែបុណ្យការពីដើមប្រគុណម្ចាស់គេធ្វើតែផ្កាឈើទេមានការឈូកកោបលចង្កលនៃផលិតលំចង់ស្បង់កាច់ជាដើមប៉ុន្តែសម័យបច្ចុប្បន្នគេយកលុយមកធ្វើផ្កាពីព្រោះនោះពហិមិនទាន់ហើយទេប្រគុណចាស់ឃើញទេពហិមិននោះបដោះតសចខុងខុងសតតដៃចអីចឹងឃើញញោមគាត់ហែផ្កាល្ងាចមិញមិនដឹងប្រមាណដើមទេយ៉ាងហើយក៏បានស៊ីម៉ង់2-3តោនបន្តកសាងទៀតដែរ
អញ្ចឹងវាទៅជាក្នុងផ្កាប្រាក់ឬក៏ផ្ការញ្ញធោឬក៏ផ្ការុក្ខជាតិវរីជាតិបានអានិសង្ឃទាំងអស់សូមប្រគុណម្ចាស់និមន្តជ្រាបដំណើរដំណាលកាលដែលកើតនៅបុណ្យផ្កាសោមរតនីសាធុអញ្ចឹងទេបុណ្យផ្កាប្រាក់ក្តីបុណ្យផ្កាធម្មជាតិក្តីគឺសុទ្ធតែបានបុណ្យទាំងអស់ក៏ប៉ុន្តែខ្ញុំកណាចង់សួរថាតើបុណ្យផ្កាធម្មជាតិនិងបុណ្យផ្កាប្រាក់ហ្នឹងសុទ្ធតែបានបុណ្យហើយចុះបើបានបុណ្យនោះតើផ្កាធម្មជាតិហ្នឹងបានបុណ្យយ៉ាងម៉េចហើយដល់ពេលផ្កាប្រាក់នោះតើបុណ្យបានបុណ្យយ៉ាងម៉េចដែរហើយអ្នកណាបានបុណ្យច្រើនជាងដោយហេតុអ្វីដែរនោះដែរសូមវិសាជនីបបពិតព្រះមហាថេត្រង់រឿងបានច្រើនបានតិចខ្ញុំកណាមិនហ៊ានអាកាត់ទេត្រង់ច្រើនត្រង់តិចក៏ប៉ុន្តែនិយាយពីចិត្តចេតនាហង្ភិកវេបញ្ញាវទាមិមនាលភិក្ខុទាំងឡាយតថាគតត្រាស់ថាចេតនាគឺជាតួបន់ប៉ុន្តែនិយាយពីប្រយោជន៍ប្រាក់នឹងមានប្រយោជន៍ប្រគុណម្ចាស់ច្រើនជាងផ្កាហិរញ្ញវត្ថុផ្ការុក្ខជាតិវរីជាតិពីព្រោះអាចយកទៅកសាងវិហារយកទៅកសាងបលាំងព្រះយកទៅកសាងព្រះយកទៅកសាងកុដយកទៅកសាងមន្ទីរពេទ្យយកទៅកសាងផ្លូវថ្នល់ប្រាក់នឹងអាចចាត់ចែងបានច្រើនយ៉ាងហើយប្រាក់នឹងអាចយកទៅទិញផ្ការុក្ខជាតិបានហើយបើសិនជាធ្វើផ្ការុក្ខជាតិប្រគុណម្ចាស់នឹងបានតបូជាបរិយតនៈត្រៃមួយបែបយកផ្ការុក្ខជាតិនឹងទៅកសាងវិហារក៏វាមិនកើតបានត្រឹមតែបូជាបរិយតនៈត្រៃក៏ប៉ុន្តែអានិសង្ឃតិចច្រើនយ៉ាងណាខ្ញុំកណាមិនហ៊ានថាទេប្រគុណម្ចាស់សួរថាបានផលយ៉ាងម៉េចចំពោះផ្ការុក្ខជាតិបានផលយ៉ាងម៉េចចំពោះផ្កាប្រាក់ផ្ការុក្ខជាតិកើតមកជាទៀតរូបល្អប្រគុណម្ចាស់ដូចនាងអណោជាអញ្ចឹងនាងអណោជានឹងគាត់យកផ្កាណូង3តងទៅថ្វាយព្រះប្រគុណម្ចាស់ហើយអានិសង្ឃស្លាប់ពីនឹងទៅទៅកើតជាទេវធីតាអត់តកើតជាទេវធីតាឈ្មោះអណោជាព្រោះសបលដូចជាផ្កាណូងអញ្ចឹងនឹងអានិសង្ឃផ្ការុក្ខជាតិហើយដល់ដល់ផ្កាប្រាក់បសិនទយទៅកសាងវិហារប្រគុណម្ចាស់កើតបានផល្លាអានិសង្ឃមានទីអាស្រ័យនៅល្អដូចជាអនាថាបណ្ឌិកសិទ្ធិជាដើមនេះផលដែលត្រូវសម្រេចពីការកសាងបុណ្យផ្កាប្រគុណម្ចាស់សូមនិមន្តទទួលសាធុទទួលហើយឥឡូវនេះមិនចង់សួរពីអានិសង្ឃទៀតទេចង់សួរទៀតតែពីសេនាសនៈភ្នំក៏ប៉ុន្តែដោយសារតែកម្មវិធីបុណ្យនៅក្នុងឱកាសនេះច្រើនខ្លាចក្រែងលោមិនចប់អញ្ចឹងសួរសង្ខេបសិនទៅចុះចូលមកដល់កម្មវិធីបុណ្យមួយទៀតគេហៅថាបុណ្យឆ្លងបលាំងខ្ញុំកណាឆ្ងល់ពាក្យថាបលាំងហ្នឹងប្រែដូចម្ដេចហើយមានន័យយ៉ាងណានោះថាសូមវិសាជនីពាក្យថាបលាំងប្រែថាម៉េចញោមណាធ្វើបលាំងញោមណាអ្នកចូលបច្ច័យធ្វើបលាំងញោមសុងហ៎ឲ្យស្វាមីហ៎ញោមសួរញោមសុងទៅប្រគុណម្ចាស់សូមរតនាព្រោះគាត់អ្នកធ្វើបលាំងសូមនិមន្តទទួលសាធុទទួលហើយក៏ប៉ុន្តែញោមសុងនឹងគាត់នឹកឃើញថាចង់ឲ្យប្រគុណម្ចាស់នឹងនិមន្តមកដើម្បីសំដែងទៅនឹងបានយាយតាប្រកបបករណាប្រគុណម្ចាស់បានស្ដាប់ផងហើយអំបញ្ញមិញទីប្រគុណម្ចាស់លឺខ្ញុំកណាតែងតាំងឲ្យប្រគុណម្ចាស់ជាអ្នកឆ្លើយណាហើយដល់ពេលនិមន្តមកឲ្យឆ្លើយទៅសួរញោមសុងឲ្យញោមភឿនដដែលអញ្ចឹងប្រគុណម្ចាស់មានតែចោះវិញឲ្យគាត់ណាញោមសុងឡើងមកខាងនេះវិញខ្ញុំកណាតែងតាំងឲ្យគាត់ជាអ្នកសួរអ្នកឆ្លើយវិញ
អីអញ្ចឹងទេបើមិនអញ្ចឹងទេសូមមេត្តាឆ្លើយបញ្ជាក់មកកុំមានកិច្ចកលអីចង់ដោះស្រាយណាចង់យកស្រួលយកឲ្យខ្ញុំសុំឯណាអីឆ្លើយវិញមើលបញ្ជាក់មកម្ដងទៀតខ្ញុំកណាមិនសួរខ្ញុំសុំទេខ្ញុំកណាសួរតែប្រគុណម្ចាស់ជាអនុថាទៅពុជអ្នកឆ្លើយមើលតើបលាំងនឹងប្រែដូចម្ដេចហើយមានន័យយ៉ាងណាសុំរតនីនោះចង់ដេញចុះឲ្យតើញោមបើយកញោមមុនឡើងដេញអាត្មាចុះឲ្យមិនចុះប្រគុណចាស់កណានយិតញោមគេរៀបពីប្រដាប់អស់ហើយហ្នឹងមើលភេសជ្ជៈពីរថាសនេះហើយបើចុះទៅវាមិនសល់មួយមិនបាច់ទេថែមកៅអីអញ្ជើញគាត់មកសួរទៅប៉ុន្តែឡូវឆ្លោយឲ្យប្រគុណចាស់កុំឲ្យដេញចុះខ្មាស់គេមែនមិនធម្មតាទេពាក្យថាបលាំងបលាំងហ្នឹងប្រែថាម៉េចមានន័យដូចម្ដេចបលាំងបលាំងហ្នឹងប្រគុណម្ចាស់គេប្រែថាភ្នែនណែគេប្រែថាភ្នែនឬព្រះភ្នែនប្រគុណម្ចាស់ហ្នឹងពាក្យថាបលាំងហ្នឹងអឺដូចជាពុទ្ធហ្នឹងទ្រួងគួងប្រភ្នែនទៅព្រះរាជាហៅតាតែនប្រភ្នែនគួងប្រថាប់អញ្ចឹងទៅនឹងហៅថាបលាំងបលាំងប្រែថាអញ្ចឹងហើយមានពាក្យខ្លះគេហៅថារតនៈបលាំងរតនៈបលាំងហ្នឹងបលាំងដែលធ្វើឡើងលម្អដោយគ្រឿងកែវកងពិទូសូរកានមានត្បូងមានអីសពគ្រប់ប្រការគេហៅរតនៈបលាំងនឹងបលាំងបលាំងហ្នឹងប្រែថាកលែងបាត់ប្រភ្នែនពេនប្របាទហើយសម្រាប់អ្នកដែលមានឋានៈមានយសៈខ្ពង់ខ្ពស់មានគុណធម៌ខ្ពង់ខ្ពស់ដូចជាស្ដេចដូចជាព្រះសម្មាសម្ពុទ្ធអញ្ចឹងបលាំងនឹងញាតញោមអាចទៀនជ្រាបនឹងជ្រាបហើយបលាំងនឹងប្រែថាកន្លែងបាត់ប្រភ្នែនពេនប្របាទសូមនិមន្តលោកម្ចាស់ទទួលសាធុទទួលហើយក៏ប៉ុន្តែនៅឆ្ងល់ច្រើនមើលដើរមើលពីព្រឹកមិញល្ងាចមិញអត់បានមើលទេប៉ុន្តែមើលប្រឹកមាញ់ទៅលឺលោកតាលោកយាយគាត់ខ្សឹបគ្នាថាបលាំងបលាំងពេជ្រឥឡូវបលាំងហ្នឹងគាត់ថាបលាំងពេជ្របើបលាំងពេជ្រគេធ្វើពីពេជ្រណាពេលធ្វើពីពេជ្រគេដាំពេជ្រអីចឹងទៅហើយបលាំងនេះអត់មានពេជ្រអត់មានអីផងមិនគេហៅបលាំងពេជ្រដែរនោះថាសោមវិសัจជនីបបិទ្ធមហាថេសាធវៈលោកអ្នកសារសពរោះហើយញោមណាអ្នកថានងព្រឹកមិញរើមុខឲ្យឃើញមើលហើយបើថាបលាំងពេជ្រមិនក៏មិនឆ្លោយប្រាប់ប្រគុណម្ចាស់ឲ្យហើយទៅមិនទុកឲ្យមកសួរអាត្មាថាបលាំងនឹងធ្វើពីសម្ងឲ្យចុះមិនក៏បានជាគេហៅថាបលាំងពេជ្របលាំងពេជ្រអញ្ចឹងមែនទេញោមបលាំងនងគេហៅបលាំងពេជ្រហ៎នោះស្ងាត់ឈឹងឃើញទេបលាំងនឹងគេហៅបលាំងពេជ្របលាំងពេជ្រនឹងមិនមែនយកពេជ្រមកធ្វើទេជារចនាបថប្រគុណម្ចាស់ណាគេហៅក្បាច់ពេជ្រក្បាច់ពេជ្រនឹងដែលគុណដែលលឺឲ្យអត់ក្បាច់ពេជ្រនឹងហើយក្បាច់ពេជ្រនឹងគេមិនមែនយកពេជ្រមកធ្វើទេប្រគុណម្ចាស់ដូចខឿនព្រះវិហារអីវត្តខ្លះគេធ្វើខឿនក្បាច់ពេជ្រនឹងគេមានជ្រុងមានចែងមានកែមរបស់វាប្រគុណម្ចាស់គេហៅក្បាច់ពេជ្រហើយដល់បលាំងពេជ្រនឹងក៏ចឹងដែរគេធ្វើតាមណាធ្វើតាមបលាំងរបស់ព្រះណែហៅថាជាលៈបលាំងនោះគឺបលាំងដែលព្រះអង្គទ្រង់បានត្រាស់ជាបលាំងពេជ្រសូមនិមន្តលោកម្ចាស់ទទួលសាធុបលាំងពេជ្រនឹងគឺបលាំងដែលព្រះអង្គបានត្រាស់អញ្ចឹងកាលពេលដែលបលាំងព្រះអង្គបានត្រាស់នោះតើបលាំងនោះមានកម្ពស់ប្រមាណដែរនោះថាសូមវិសัจជនីអត់បានទៅវាស់ផងកាលនោះសូមនិមន្តទទួល
អត់បានទៅវត្តខ្ញុំកណាក៏អត់ដែរហើយញោមក៏អត់ដែរប៉ុន្តែបលាំងថ្ងៃហ្នឹងលើតែ4ម៉ែត្របលាំងថ្ងៃហ្នឹងប៉ុន្តែបលាំងចំនួនព្រះមិនដឹងជាប្រមាណហើយអត់បានទៅវត្តខ្ញុំក៏អត់បានខ្ញុំកណាក៏អត់បានទៅវត្តដែរក៏ប៉ុន្តែចង់ដឹងអនុថែហ្នឹងជាអ្នកចេះដឹងធម្មកថាដល់ល្បីល្បាញដល់ល្បីទៅដល់អាមេរិកហ្នឹងញោមបបីនៅទុំនឹងល្បីខ្លាំងណាស់មើលទៅសបល់ខ្មៅខ្មៅទេក៏ប៉ុន្តែទេសនាយត់យងថាឯងទៅរស់ណាស់ប្រគុណម្ចាស់ហ្នឹងឥឡូវដល់មកថ្ងៃហ្នឹងយល់ថាប្រគុណម្ចាស់ហ្នឹងជាអ្នកចេះអ្នកដឹងហើយបានជានិមន្តមកធ្វើជាអ្នកឆ្លើយដើម្បីបញ្ជាក់ប្រាប់យងទៅថាតើបលាំងកាលចំនួនព្រះហ្នឹងមានកម្ពស់ប្រមាណហើយបលាំងនឹងកើតឡើងដោយសារអ្វីដែរមើលបន្ថែមមួយសំណួរទៀតមើលបកែមិនឆ្លើយសូមរដ្ឋធានីមិនឆ្លើយមួយសំណួរដុបដវេរបស់ខ្ញុំថែមមួយសំណួរឲ្យទៀតគាត់មិនឆ្លើយប៉ុណ្ណឹងសួរតដែលហើយថែមមកមួយទៀតកពស់ណាហើយអ្នកណាអ្នកធ្វើបលាំងនឹងកម្ពស់14ហັດប្រគុណម្ចាស់កាលព្រះត្រាស់នោះឲ្យអ្នកធ្វើមុនគេគឺជាងសូមនិមន្តទទួលសាធុជាងធ្វើមុនគេប៉ុន្តែការចំនួនព្រះដល់អត់ឃើញមានជាងតាមនេះតាមឯកសារតាមរឿងរ៉ាវរបស់ព្រះទេក៏ប៉ុន្តែឥឡូវអនុថែថាជាងរួចជាងនឹងឈ្មោះអីទៅអនុថែសូមវិសាជនីឈ្មោះជាងធ្វើបលាំងសូមនិមន្តទទួលជាងធ្វើបលាំងដឹងហើយថាជាងនឹងជាអ្នកធ្វើបលាំងប៉ុន្តែជាងនឹងឈ្មោះអីសូមនិមន្តឆ្លើយមិនមែនឈ្មោះអីទេសូមនិមន្តទទួលមិនមែនឈ្មោះអីខ្ញុំកណាមិនថាបលាំងនឹងជាងដែលធ្វើឈ្មោះអីទេប៉ុន្តែចង់ដឹងថាជាងដែលធ្វើបលាំងចំនួននោះតើឈ្មោះអ្វីសូមរដ្ឋធានីអូឈ្មោះអ្វីស្មានតែជាងនោះឈ្មោះអីមិញនិយាយអាត្មាថាមិនមែនឈ្មោះអីទេជាងនោះឈ្មោះជាងប៉ុនសូមនិមន្តឆ្លើយអីជាងប៉ុនជាងនឹងឈ្មោះប៉ុនហើយចុះជាងប៉ុននឹងជាងនឹងធ្វើយ៉ាងម៉េចទៅបានជាជាងនឹងឈ្មោះប៉ុនអនុថែសូមវិសាជនីធ្វើយ៉ាងម៉េចធ្វើដោយតាគេធ្វើនោះសូមនិមន្តទទួលរួចគេធ្វើតាគេធ្វើយ៉ាងម៉េចសូមនិមន្តឆ្លើយគេធ្វើខ្ញុំណាច់ឆ្លើយថាម៉េចទេបើសួរដាច់ឲ្យដាច់យ៉ាងហ្នឹងគេធ្វើបលាំងពេជ្រសូមនិមន្តទទួលដឹងហើយតើគេធ្វើបលាំងពេជ្រហ្នឹងជាងប៉ុននំធ្វើបលាំងពេជ្រហ្នឹងប៉ុន្តែជាងប៉ុននំធ្វើបលាំងពេជ្រហ្នឹងតើគេធ្វើយ៉ាងម៉េចចំនួននំជាងប៉ុនហ្នឹងអនុថែសូមវិសាជនីតែមិនសួរថានៅឯណាហើយខ្ញុំកណាដឹងទៅធ្វើយ៉ាងម៉េចឥឡូវឆ្លើយឲ្យញោមកិច្ចតាណាក៏កិច្ចមិនរួចដែរអាត្មាស្មានតែយោគយល់គ្នាមកពីនោះផ្លូវតែមួយហើយមកដល់នេះហាក់ដូចជាម៉េចផ្ដាច់អហង្ការម៉េចអ្នកដឹកគុណខ្ញុំកណាទូលប្រគេននៅពាក្យបុរាណគេថារាប់មិត្តជាងរាប់សត្រូវជាជាងរាប់សត្រូវហើយមិនប្រងចងសត្រូវជាមួយខ្ញុំកណាឯងបើថាចង់ចងចងអីនិយាយឲ្យដឹងដៃឲ្យហើយមកសួរទៀតជាងប៉ុននោះកើតនៅអេព្រះកើតកន្លែងណាជាងប៉ុននោះកើតនៅកន្លែងនោះប្រគុណម្ចាស់ឲ្យគាត់ធ្វើអញ្ចឹងដោយកាលព្រះត្រាស់នោះសូមនិមន្តទទួលជាងប៉ុនហើយនឹងព្រះនំកើតនៅជាមួយគ្នាឯចំនួននំដូចអត់ឃើញមានឈ្មោះជាងប៉ុនហើយនឹងព្រះអស់ឃើញមានតែព្រះហ្នឹង
ហើយជាងបុណ្យហើយព្រះអង្គកើតជាមួយគ្នាប៉ុន្តែកើតនៅកន្លែងណាដែរនោះថាសូមវិសច្ចនីនោះសួរថាកើតនៅកន្លែងណាសួរលោកអាចារ្យមើលកើតនៅកន្លែងណានោះចន្លោះនគរទាំងពីរទេវៈទហៈនិងកបិលវត្ថុសូមនិមន្តទទួលអេកបិលវត្ថុនិងទេវតហៈនៅចន្លោះនៅខាងចន្លោះនិងទៀតនគរទាំងពីរទៀតអញ្ចឹងទេខ្ញុំកណាដូចជានៅតែឆ្ងល់ទៀតអញ្ចឹងកើតនៅក្នុងចន្លោះទេវតហៈនិងកបិលភ័ព្ភកបិលភ័ព្ភហើយនឹងទេវហៈនៅទេវតហៈនគរនៅប្រទេសណានោះថែសូមវិសច្ចនីនៅប្រទេសព្រះអើយញោមអស់រួចខ្លួនអាត្មាឆ្លោយបវលចុះបវលឡើងគេថាចាស់ចាស់សនុកបឆោតប៉ុន្តែចាស់លោកគ្រូកពូលជាកាច់អត់សនុកបឆោតទេញោមខ្ញីកាន់តែចាស់កាន់តែហឹលមែនកាន់តែចាស់សួរកាន់តែចំណាប់ដូចធွားឆ្ងល់នឹងវិចមកច្រើនដល់ហើយតែអត់ចេះភ្លេចណែជាងប៉ុននឹងមិនមែនឈ្មោះប៉ុនទេណាញោមគឺប៉ុនបារមីរបស់ព្រះបលាំងកាលព្រះអង្គទ្រង់បានត្រាស់នឹងមិនមែនជាងណាទៅធ្វើដោយដៃទេគឺប៉ុនឧបដឹកឡើងសម្រាប់ព្រះពុទ្ធទ្រង់បានត្រាស់ដឹងរាល់ពុទ្ធគ្រប់ព្រះអង្គមានតាំងពីកកុសន្ធូកោណាកមនោកសបោសមណៈគោដំរហូតដល់អង្គសាមេត្រីជាន់ក្រោយប្រគុណម្ចាស់បលាំងនឹងគ្មានជាងណាទៅធ្វើទេគឺបុណ្យបារមីរបស់ព្រះអង្គឧបដឹកឲ្យកើតឡើងកើតពីបុណ្យសូមនិមន្តជ្រាបសាធុអញ្ចឹងបុណ្យដែលនាំឲ្យកើតជាបលាំងអញ្ចឹងព្រះអង្គកសាងអ្វីទៅបានជាបលាំងកើតដល់ព្រះអង្គណានោះថែសូមវិសច្ចនីអោទៀតហើយអស់បានឆាន់ត្រង់ហ្នឹងសួរអីសួរយ៉ាងហ្នឹងគ្មានប្រដាក់ផងព្រះអង្គកសាងបុណ្យអីបានតែផុសបលាំងឡើងមិនដឹងកសាងអីខ្ញុំកណាគិតថាប្រហែលជាបារមីខ្លាំងអញ្ចឹងបុណ្យព្រះអង្គគឺធ្វើទានបារមីប្រគុណម្ចាស់ទានបារមីកាលជាតិជាប្រវេសន្តរព្រះអង្គបានឲ្យទានដំរីបច្ច័យនិកេនហើយចឹងដំរីបច្ច័យនិកេននេះប្រគុណម្ចាស់ជាយានដ៏ប្រសើររបស់ព្រះរាជាជាដំរីមង្គលសម្រាប់នគររបស់ព្រះអង្គណាគេហៅថាជាតិដរនគរកាលព្រះអង្គយូនយកកំណើតកើតជាពពុរិស័ទមួយព្រះអង្គទ្រង់ពនាមកបវរហៅថាមហាវេសន្តរជាដកនោះប្រគុណម្ចាស់ព្រះអង្គបានឲ្យទានដំរីបច្ច័យនិកេនហើយចឹងដំរីនោះអានិសង្ឃនៃការឲ្យទានបានឧបដឹកកើតឡើងជាបលាំងពេលដែលព្រះអង្គទ្រង់បានត្រាស់ដឹងអញ្ចឹងនឹងអានិសង្ឃនៃទានអ្នកបារមីបានកើតមានបលាំងនឹងឡើងអញ្ចឹងប្រគុណម្ចាស់ហើយអានិសង្ឃនៃការឲ្យទាននេះមានផលដ៏ប្រសើរថ្លៃថ្លាខ្ពង់ពូបំផុតរមែងបានទីនៅខ្ពង់ខ្ពស់ទីនៅដ៏ប្រសើរជាភយោភាពដោយអានិសង្ឃនៃការឲ្យទានប្រគុណម្ចាស់បានជាកើតមាននៅបលាំងឡើងសូមរតនានិមន្តលោកម្ចាស់ទទួលសាធុទទួលហើយអញ្ចឹងទេថ្ងៃនេះញោមឧបាសិកាពនាមស្ទងក្តីញោមឧបាសកដែលត្រូវជាស្វាមីរបស់គាត់ពនាមភឿនក្តីបានកសាងនៅបលាំងនៅក្នុងថ្ងៃនេះអញ្ចឹងទេបលាំងនេះបើសិនជាមនុស្សវិញខ្ញុំកណាឆ្ងល់កាលដែលព្រះអង្គក៏ជាមនុស្សដែរក៏ប៉ុន្តែកសាងទៅជាពុទ្ធប៉ុន្តែដល់ពេលញោមសុំឲ្យញោមភឿននេះដែលគាត់បានធ្វើអញ្ចឹងដល់ពេលក្នុងអនាគតទៅជាតិទៅគាត់
នឹងបានអ្វីដែរនោះថាសូមវិសัจចនាចាំមើលទាំងអស់គ្នាទៅព្រោះបើឥឡូវនៅនឹងទាំងអស់គ្នាហើយទៅថាម៉េចប៉ុន្តែពុទ្ធលោកសម្ដែងថាអ្នកណាឲ្យទីនៅឲ្យទីអាស្រ័យអ្នកនោះឯងឈ្មោះថាឲ្យអានិសង្ឃទីសនាសនៈទានរមែងមានទីនៅអាស្រ័យល្អជាផលកើតឡើងពីការកសាងបលាំងហើយបលាំងថ្ងៃនឹងចម្រើនពើញាតញោមណាស់ប្រមាណម៉ែត្រញោមកពស់ម៉ាន4ម៉ែត្របលាំងកាលជំនាន់ព្រះញោម4ដណ្ដប់ហាត់ខ្ពស់ណាស់ណែ4ដណ្ដប់ហាត់ប៉ុន្តែថ្ងៃនឹងប៊ីស្មើព្រះញោមខ្វះតែ2ម៉ែត្រទៀតនឹងស្មើបលាំងព្រះបានត្រាស់ហើយព្រោះបលាំងព្រះបានត្រាស់4ដណ្ដប់ហាត់បើកឹតញោមជិត6ម៉ែត្រព្រោះមកហាត់អេ2ហាត់មកផ្ទះ2ហាត់មកផ្ទះស្មើ1ម៉ែត្រ2ហាត់មកផ្ទះស្មើ1ម៉ែត្រអញ្ចឹងបលាំងនោះជិត6ម៉ែត្រថ្ងៃនេះបាន4ម៉ែត្របិស្មើនឹងបលាំងព្រះត្រាស់ដែរផលនឹងប្រសើរថ្លៃថ្លារមែងមានទីនៅអាស្រ័យក្នុងសម្បរាយកថាសោយប្រយោជន៍ទៅអនាគតជាតិលោកម្ចាស់សូមនិមន្តទទួលសាធុនិយាយអំពីបលាំងបាញ់មិញសູ້ពីខាងដើមអត់ឆ្លើយដល់ពេលឆ្លើយឆ្លើយយ៉ាងចំ4ដល់ហាត់ជិត6ម៉ែត្រពេលដែលបលាំងនោះផុសផុសឡើងញោមព្រោះព្រះអង្គអធិដ្ឋាននៅបលាំងពេលដែលព្រះអង្គដែលគង់នៅនឹងបានសបើព្រាំងណាដែលឧបាសកម្នាក់នោះក៏បានប្រគេនដល់ពេលដាក់អធិដ្ឋានទៅនៅអធិដ្ឋានខាងត្បូងក៏អត់មានអធិដ្ឋានខាងលិចក៏អត់មានបលាំងអធិដ្ឋានខាងជើងក៏អត់មានបលាំងដល់ពេលដាក់ខាងកើតផុសឡើងបលាំងបលាំងផុសឡើងសម្រាប់ព្រះអង្គអញ្ចឹងទេបលាំងនឹងរហូតទៅដល់ជិត6ម៉ែត្រគឺ14ហាត់ប៉ុន្តែដល់ពេលអញ្ចឹងទៅឆ្ងល់ហើយចូលបលាំងខ្ពស់យ៉ាងហ្នឹងកាលចំនួននោះឯងតើព្រះអង្គចង់ឆ្ងល់រឿងកម្ពស់របស់ព្រះអង្គវិញព្រះអង្គប្រពន្ធជាម្ចាស់ហ្នឹងកាលចំនួននោះឯងតើមានកម្ពស់ប្រមាណដែរនោះថាសូមវិសัจជនីនោះអស់ពីសួរកម្ពស់បលាំងសួរកម្ពស់ព្រះទៀតហីអើញោមព្រះអង្គត្រង់ប្រងនិមន្តទ្រួងបាទអីមិនបាច់បានចង្ហាន់ទេថ្ងៃនេះកើតចេញសុទ្ធតែសំណួរមកអស់ពីសួរកពស់បលាំងព្រះឥឡូវសួរកពស់ព្រះទៀតឯងលោកឆ្ងល់ថាកពស់បលាំង6ម៉ែត្រហើយចុះព្រះកពស់ណាទៅសង្ស័យអាការឡើងគួងនោះគេយកចដើទៅដាក់ឲ្យឡើងយ៉ាងមកទៅព្រះកម្ពស់6ម៉ែត្រប្រគុណម្ចាស់និងពុទ្ធអ្នកជ័យវររបស់ព្រះអង្គនឹងក៏ខ្នាត6ម៉ែត្រដែរញោម6ម៉ែត្រហើយបើធៀបទៅអាត្មាប្រមាណដងប្រហែលជា3ដងអី3ដងជាងបងបានស្មើនឹងកម្ពស់ព្រះអញ្ចឹងបានជាមានពុទ្ធបញ្ញត្តិកាដេជ័យវររបស់ភិក្ខុសាមណេរមិនឲ្យធំជាងជ័យវរព្រះឡើយជ័យវរព្រះ6ម៉ែត្រញោមឲ្យបាទអាត្មាយក6ម៉ែត្រមើលអុសពីសាលាឆាន់នោះមកដល់ក្រេតេស6ម៉ែត្រនោះអញ្ចឹងកម្ពស់ព្រះមានចំនួន6ម៉ែត្រលោកម្ចាស់ស្មើនឹងបលាំងសូមនិមន្តទទួលសាធុទទួលហើយអនុថែមិញថាព្រះដាក់ចម្ដើឡើងព្រះមានបុណ្យយ៉ាងហ្នឹងមិនដាក់ចម្ដើឡើងកើតប៉ុន្តែឆ្ងល់កន្លែងហ្នឹងដែរមើលឆ្ងល់សួរអនុថែមួយហ្នឹងទៀតពេលនំឯងពេលដែលព្រះអង្គឡើងទៅលើបលាំងបើកម្ពស់ស្មើគ្នាអញ្ចឹងតើព្រះអង្គឡើងគង់ទៅលើបលាំងនំឡើងរបៀបណាទៅនោះថាសូមវិសัจចនីសង្ស័យអាចិសពេតប៉ោង
សួរអីសួរយ៉ាងហ្នឹងញោមក៏គ្មានថាចេញស្អីសួរត្រង់ហ្នឹងចេញស្អីសួរត្រង់ហ្នឹងគ្មានឲ្យលួសមកសំណួរផងអស់ដកដង្ហើមរੂចអាត្មាឲ្យមើលតាចុះប្រឹងសោចទៅមិនដឹងថាអនុថៃឈឺចាប់ទេនោះភ័យឲ្យញោមសួរច្រើនពេកភ័យបារមីរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គគួងទៅបដិស្ថានដោយមិនមែនប្រើបង្អោងឬក៏ប្រើចណ្ដើទេប្រគុណម្ចាស់ព្រះអង្គទៅអធិដ្ឋានក៏បានគួងលើបល្ល័ង្កដោយបុណ្យបារមីរបស់ព្រះអង្គតែម្ដងសូមអរតនានិមន្តទទួលសាធុទទួលហើយឥឡូវនេះបញ្ចប់បល្ល័ង្កទៅចុះហើយអានិសង្ឃបាញ់មិញអនុថែបានសម្ដែងខ្លះខ្លះទៅហើយឥឡូវចូលមកដល់មួយទៀតគឺវិធីមួយទៀតក៏ហៅថាកសាងពុទ្ធរូបណាជាពុទ្ធរូបឬក៏ពុទ្ធបដិមាណាញាតិញោមកុំច្រឡំតើពុទ្ធបដិមាកញោមណាពុទ្ធបដិមាណាពុទ្ធបដិមាហ្នឹងរូបស្នងរបស់ពុទ្ធហើយដល់ពុទ្ធរូបហ្នឹងគឺរូបពុទ្ធហ្នឹងតែម្ដងស្នងពុទ្ធដែរអញ្ចឹងគេជឿមកណាហើយធ្វើជាវិធីបន់អភិស័យឆ្ងល់កលាញ់អភិស័យទៀតណាអភិស័យអភិស័យនឹងតើប្រែដូចមិនដាច់មានន័យយ៉ាងណានោះថែសូមវិសច្ចនីប្រែថាម៉េចប្រែថារៀបការហើយធ្វើនោះគេអញ្ជើញមហាអញ្ជើញមង្គលអញ្ជើញមេបាមកសូមនិមន្តជ្រាបប្រែតរៀបការអីអនុថែឆ្លើយក៏ផ្លែងទៀតរៀបការមិនដូចព្រះអញ្ចឹងថ្ងៃហ្នឹងគេធ្វើអភិស័យព្រះអញ្ចឹងមានតែគេការព្រះហើយការព្រះហ្នឹងគេការជាមួយអ្នកណាមើលមើលអនុថែកន្លែងហ្នឹងអត់យកទេឆ្លើយម្ដងទៀតមើលអភិស័យហ្នឹងប្រែដូចម្ដេចហើយមានន័យយ៉ាងណាហើយហេតុអីបានគេចាំបាច់ធ្វើអភិស័យចំណុចថែសូមវិសច្ចនីបបិទ្ធព្រះមហាថែបើមិនជឿថាអភិស័យរៀបការទេទៅជួទៅសួរអាចារ្យវាំងទៅដឹងហើយអភិស័យរៀបការតើស្ដាច់រៀបការស្ដាច់គេហៅអភិស័យរាជាភិស័យនោះមិនរៀបការស្ដាច់ប៉ុន្តែចុះថ្ងៃហ្នឹងញាតិញោមអភិស័យព្រះនោះព្រះមាន5ព្រះអង្គគួងនៅក្នុងសាលាឆាន់នោះប្រហែលជាលើកមកមិនរួចទេអត់អភិស័យព្រះនឹងតើការព្រះឬយ៉ាងម៉េចពាក្យថាអភិស័យកាត់ចេញជា2បត់លោកម្ចាស់អភិមបត់សេកៈ1បត់អភិនឹងប្រែថាខ្ពស់ប្រែថាធំប្រែថាក្រៃលែងដល់សេកៈនឹងប្រែថាប្រក់ព្រំប្រែថាស្រោចស្របឬក៏គេប្រែថាលើកតម្កើងអញ្ចឹងបូករួមមកអភិស័យនឹងប្រែថាលើកតម្កើងព្រះសម្មាសម្ពុទ្ធមែនការព្រះទេប្រគុណម្ចាស់ប្រហែលដែរព្រឹកមិញឃើញដូចការដែរញោមមានវាយភ្លេងមានអីអធុគធៈអធុគធៈអធុគធៈហុចមកព្រឹកហ្នឹងអាត្មាចេះតែឡើងមើលញោមតាំងពីម៉ោង4មហាថែដាស់អាត្មាថាគេធ្វើអីនោះហុចអ្នកណាដឹងបើសឹងក្នុងមុងជាមួយគ្នាដឹងថាអ្នកណាគេធ្វើអីចុះមកមើលទៅគេថ្វាយមធុបាយាសប្របីណាស់ញោមធ្វើហ្នឹងតំណាលកាលព្រះអង្គទ្រង់ទៀបនឹងបានត្រាស់ពនាងសុជាតាទៅបន់សុំកូនប្រុសនោះណាដល់ទៅសុំកូនប្រុសកាលទៅសុំក្រមដើមជ្រៃតទេទេដល់ទៅពេលបានកូនប្រុសវាចំថ្ងៃដែលព្រះទៀបបានត្រាស់មកគួងក្រមដើមជ្រៃហ្នឹងហើយថ្ងៃយកសំណែនមកសែនដល់អរិយកទេវតាថាអើយខ្ញុំបួងសួងដោយស័ក្តិសិទ្ធដល់ហើយសុំបានកូនប្រុសឥឡូវបានហើយឲ្យនាងទាសីហ្នឹងទៅបបោះកន្លែងក្រោមដើមជ្រៃថាទៅបន្តិចទៀតឲ្យយកមធុបាយាសទៅថ្វាយ
វណ្ណថាប៉ុណ្ណឹងញាតញោមនាងទាសីទៅផ្លែទៅដល់ភ្លាមឃើញព្រះគួងក្រោមដើមជ្រៃរត់រុយមកផ្ទះវិញអូអ្នកនាងម្ចាស់ឲ្យទេវតាដឹងថាអ្នកនាងយកសំណែនទៅថ្វាយសពម៉ោងអង្គុយចាំតាំងពីព្រលឹមមកមិនដឹងមកតាំងពីថ្មើណាមកអង្គុយចាំតែហ្មងអីព្រះមកអង្គុយចាំហើយនាងនឹងសួរថាពិតទេអត់អេពិតណាស់អ្នកនាងម្ចាស់ខ្ញុំឃើញដោយភ្នែកច្បាស់គ្មានខ្មោចលងឯណាទេមុខតាទេផ្ដាមកចាំយកមធុបាយាស់ហើយអូនាំគ្នាទៅបើសិនជាពិតនឹងនាងឯងคลายខ្លួនជាអ្នកជាណែคลายខ្លួនជាអ្នកជានឹងយកធ្វើប្អូនកូនធေါ်ឲ្យខ្ញុំណាមកមកឃើញទូលមធុបាយាស់ប៉ុន្តែប្រវត្តិធ្វើមធុបាយាស់នឹងអាត្មាមិនបាច់សំដែងទៀតទេព្រោះធ្វើព្រឹកមិញអស់ហើយមានចាក់ត្រឡោកក្បាលទាំង4មកជួយចំអិនមកជួយថែភ្លើងជួយអីនោះអើញោមធ្វើអស់ហើយមិនបាច់ទេទៀតទេខ្ញុំណាអញ្ចឹងគិតថាលមមលមមសង្ខេបសង្ខេបរកកន្លែងអាលបានឆាន់ត្រង់កំជូតាមមហាថែលោកលែងគិតឆាន់អស់ហើយអញ្ចឹងអាត្មានេះគិតថាសំដែងសង្ខេបចុះរឿងនោះញាតញោមពុទ្ធបរិស័ទតាក់តងទៅនឹងការអភិសេកការអភិសេកនឹងព្រះមហាថេរបានដណ្ដឹងបានសាកសួរមកចង់តាក់តងរហូតមកដល់រឿងរ៉ាវនៃការធ្វើរបៀបណាការលើកតម្កើងការអីនឹងឥឡូវប៉ណ្ណឹងចុះសូមព្រះមហាថេរនិមន្តជ្រាបសាធុជ្រាបហើយអញ្ចឹងការធ្វើអភិសេកនឹងប្រែថាលើកតម្កើងណាដំឡើងណានៅលើកព្រះអង្គនឹងឲ្យខ្ពង់ខ្ពស់កាលពីកណ្ដាលនឹងយើងដឹកយើងអីមកដូចជាយើងដឹកមកតាមនេះអីចឹងទៅយើងមានការចងមានការអីចឹងទៅដល់ពេលចងយើងមានអត់សូវមានការគោរពព្រោះឥឡូវដល់ពេលយកមកដល់នេះដាក់ព្រះអង្គឲ្យស្រួលរៀបចំឲ្យស្រួលមានការធ្វើបុណ្យអភិសេកដើម្បីលើកតម្កើងតម្លើងយសៈរបស់ព្រះអង្គអញ្ចឹងទេតាមពិតទៅមិនមែនថាតម្លើងអីឲ្យព្រះអង្គនេះទេប៉ុន្តែការធ្វើដោយសេចក្តីគោរពចំពោះព្រះអង្គណាដែលសំនឹងគុណរបស់ព្រះអង្គដែលមានមកលើពុទ្ធបរិស័ទឬក៏សត្វលោកទាំងអស់នៅក្នុងត្រៃភពនេះអញ្ចឹងទេកលែងអភិសេកនេះខ្ញុំកណាក៏មិនបានស៊ូវែងឆ្ងាយតទៅទៀតដែរឥឡូវនេះវាចូលពួកកម្មវិធីបុណ្យច្រើនប៉ុន្តែសួរបន្តិចសួរថាព្រះអង្គពុទ្ធរូបដែលញោមជឿមកចំនួន4ព្រះអង្គក៏5ព្រះអង្គញោម5ដល់5ព្រះអង្គនោះណាច្រើនណាស់ពេលដែលគាត់ជឿមកហើយនោះបើសិនជាយើងយកមកដាក់នឹងឲ្យថ្វាយបង្គំហើយមួយទៀតណាយើងធ្វើក៏យកមកដាក់ហើយយើងថ្វាយបង្គំមិនបាច់ធ្វើបុណ្យអភិសេកដូចថ្ងៃហ្នឹងទេហើយមួយទៀតយកមកហើយបានធ្វើប្រពជាវិធីបុណ្យជាពុទ្ធវិស័យដូចថ្ងៃហ្នឹងតើពីនឹងមួយណាបានបុណ្យច្រើនជាងអនុថែសូមវិសច្ចនីបបិទ្ធប្រគុណម្ចាស់មួយបានអភិសេកមួយមិនបានអភិសេកជាវមកហើយណាបានបុណ្យច្រើនជាងបានអភិសេកបានបុណ្យច្រើនជាងប្រគុណម្ចាស់ព្រោះគេធ្វើបុណ្យបាន2ដងកាលយកមកគេបានបុណ្យម្ដងហើយដល់ទៅពេលគេអភិសេកគេបានបុណ្យម្ដងទៀតប្រគុណម្ចាស់អញ្ចឹងអភិសេកបានបុណ្យច្រើនជាងក៏ប៉ុន្តែត្រង់ថ្វាយបង្គំខ្ញុំកណាមហ៊ានថាទេញោមទៅថ្វាយបង្គំញោមបានតិចបានច្រើនខ្ញុំកណាមដឹងទេប៉ុន្តែមិនមែនស្ដីឲ្យទេណាញោមជួយស្ដាប់ធ្វើ
វាយគុំព្រះខ្ពមខ្ពមយាយសុខសប្បាយអត់កូនប្រមាណអ្នកបែកគ្នាប្រមាណឆ្នាំមកចៅប្រមាណទៅដៃចេះថ្វាយគុំព្រះទៅហើយចប់ទៅចប់3ដងទៅអានោះប្រហែលជាតិចហើយតែបើសិនជាថ្វាយមកគុំទៅពុទ្ធោភគវីអរហង្គសម្មាសម្ពុទ្ធោវេជ្ជាចរណៈសម្បន្នោសុគតោលោកវិទូដឹងពីគុណរបស់ព្រះនោះប្រហែលជាបានច្រើនទោះបីព្រះអភិសេកមិនអភិសេកក៏ដោយបានវាបានច្រើនសំខាន់នៅត្រង់ពុទ្ធគិរវតាការគោរពពុទ្ធហើយការថ្វាយបង្គំព្រះមានច្រើននិយាយខ្លះថ្វាយចង់បានបុណ្យប៉ុន្តែនិយាយខ្លះថ្វាយសុំកតុយលេខណែនិយាយខ្លះថ្វាយសុំកតុយលេខថ្វាយគុំខ្ពើមពើមព្រះអង្គហើយសុំមក3លេខមករួនមកនឹងថ្វាយគុំណាថ្វាយវាមានច្រើនអញ្ចឹងបុណ្យវាតិចតាមនឹងទៅវាច្រើនក៏តាមចិត្តនឹងទៅញោមខ្លះទៀតថ្វាយគុំព្រះបន់ឲ្យព្រះទៅជួយទាលុយឲ្យគុណម្ចាស់អើយមានគេជាពាក់លុយច្រើនឆ្នាំពេកទាវមិនបានសោះតាំងពីម៉ែដល់កូនតាំងពីដូនតដល់ចៅទាមបានខំចិត្តពេកទៅថ្វាយគុំព្រះសង្ស័យព្រះវត្តអីវត្តហ្នឹងវត្តអីដូនរីកព្រះវត្តដូនរីកប្រហែលជាដើរកើតយ៉ាងប៉ុន្តែបើព្រះវត្តពហិធំដើរមរួយទេយាយកុំទៅបន់ព្រោះយាយខ្លះហ្នឹងដល់ពេលទាគេមិនបានអុចធូបផ្លែតព្រះអង្គឲ្យព្រះអង្គអូយគ្រួសារនោះជាពាក់លុយខ្ញុំកណា20ឆ្នាំផ្លាយជាងឲ្យទាមបានឯមើលព្រះអង្គទៅជួយទាឲ្យតែកាលណាបើទាបានចាំខ្ញុំកណាដាក់សិមងកលាស់តោនប្រគិនខ្លះដាក់ក្បាលជ្រូកខ្លះដាក់មន់ស្ងោខ្លះនោះថាប៉ុណ្ណឹងឯងចាំខ្ញុំកណាដាក់អាកាចសាហាវប្រគិនអីដាក់អាកាចសាហាវប្រគិនព្រះទៀតស្អីគេកាចសាហាវនោះយំមេរាយៈសូរាមេរាយៈដល់ទៅពេលចៃដននៅទៅទាគេមានលុយមែនញោមដាក់ស្រាមកទាំងលីតយកមកដាក់ក្នុងពហិវត្តលោកអរគុណអើយព្រះអង្គឲ្យបានទៅជួយទាលុយអត់នៅមិនមែនទេអ្នកថ្វាយអង្គមនឹងវាមានត្រង់ពុទ្ធគារវៈតាបានបន់ច្រើនព្រគុណម្ចាស់សូមរតនីនិមន្តទទួលសាធុទទួលហើយនិយាយពីរឿងដុតធូបថ្វាយបង្គំព្រះសុំកតុយលែងអញ្ចឹងថ្ងៃមុនអាត្មាជួបប្រទេសដែរព្រះអង្គនៅវត្តអាត្មានោះព្រះអង្គថ្មកែវស្អាតចឹងអីបើញោមនោះគាត់មកថ្វាយគុំអាត្មានាំដល់ទៅថ្វាយគុំគាត់ថ្វាយគុំអូព្រះអង្គខ្មៅអើយព្រះអង្គខ្មៅជួយកូនចៅផងកូនចៅទៅណាមកណានឹងសូមឲ្យឈ្នះហើយប្រដំប្រដល់នឹងសូមឲ្យឈ្នះព្រះអង្គថ្មកែវស្អាតចឹងអីហើយគាត់ថាព្រះអង្គខ្មៅតែជឿព្រះអង្គខ្មៅគាត់ធ្លាប់ជឿព្រះអង្គខ្មៅបងហើយព្រះអង្គនៅក្នុងបើព្រះវិហារដូចគ្នាចង្កាលទៅញោមឲ្យតម្លៃព្រះអង្គដែរព្រះអង្គនេះបកកែអាត្មាមានធ្លាប់ជួបច្រើនកាលពេលអាត្មានៅទៅបរិញ្ញនៅខាងកំពង់ចាមមានញោមនោះគាត់ពេលអាត្មាទៅដល់ដំបងគាត់យកផ្កាយកអីមកឲ្យអាត្មាទៅថ្វាយបង្គំនោះព្រះអង្គខ្មៅនឹងបកកែណាស់តគុណហើយព្រះអង្គខ្មៅនឹងថែរក្សាប្រគុណម្ចាស់នៅឲ្យថ្វាយបង្គំព្រះអង្គហើយឲ្យថាព្រះអង្គខ្មៅតាមថែរក្សាតាមពិតទៅព្រះអង្គដូចតែគ្នាមានព្រះអង្គខ្មៅមានព្រះអង្គសណាព្រះអង្គនឹងអត់ដែលមានសម្បល់ខ្មៅទេញោមប៉ុន្តែយើងធ្វើទៅទៅជាពណ៌ខ្មៅទៅវិញតាមពិតទៅគេថាសវណ្ណវណ្ណោតថាកតោណាតថាកតោបានណោបព្រះអង្គនឹងបតថាគតនឹងមានសម្បល់ដូចជាសម្បល់នៃមាសណាមានសម្បល់មានពណ៌នឹងដូចជាពណ៌នៃមាសហើយដល់ដល់ពេលញោមញោមទៅបានបានអើយព្រះអង្គខ្មៅហើយព្រះអង្គខ្មៅជួយកូនចៅផង
អេបងព្រះអង្គឲ្យជួយកូនចៅវិញអញ្ចឹងអកន្លែងនេះថ្មសុំបញ្ចប់តែប៉ុណ្ណេះទៅចុះមិនតាន់លើកអានិសង្ឃអីទេក៏ប៉ុន្តែចុងក្រោយមួយទៀតដើម្បីឲ្យឆាប់ចប់ញោមមើលទៅញោមនឹងបហាងាកចុងងាកឡើងហើយលោកសំដែងទៅយូរយូរចប់ចង្កេះចឹងហ្មងលោកមកវិញព្រៃវែងអីពីរអង្គនឹងទេយូរអីយូរឯញ៉ឹងនេះចប់ចង្កេះផងអពុះនេះឡើងខ្ញាំខ្ញាំពោះកោក្រោចក្រោចផងនេះទេអីទេគ្មានដល់គ្មានដឹងពេលចប់គ្មានដឹងពេលសម្រាអីគេក្លៀនបាយអីឲ្យអត់ទេអញ្ចឹងទេញោមអញ្ចឹងឡើងមកបើឥឡូវមិនតាន់បញ្ចប់ទេសុំសួរមក2 3សំណួរទៅទៀតឥឡូវបញ្ចប់ត្រឹមបន់នៃជីវប្រះនៅព្រះពុទ្ធរូបឥឡូវចូលមកញោមគាត់មានសទ្ធាជ្រះថ្លាបាននៅបំពុះកុលបុត្រទៀតបំពុះកុលបុត្ររហូតទៅដល់2អង្គណាជីវព្រះអង្គផងគាត់ថាម៉េចគាត់ថាអីព្រះអង្គមូហើយនឹងព្រះអង្គអត់មូតាមមូភាសាបាលីអបិសាអង្គលេមូថាចរំកលដល់អត់មូអត់ចង្កលគឺព្រះដាក់កន្លែងណានៅកន្លែងនោះហើយព្រះអង្គអញ្ចឹងបំពោះកុលបុត្រឆ្ងល់ចង់សួរអនុថែថាអ្នកដែលត្រូវពោះកុលបុត្រជាសាមណេរនេះឥឡូវពោះសាមណេរអញ្ចឹងញោមហ៎ពោះសាមណេរ2អង្គអញ្ចឹងឆ្ងល់ថាពោះសាមណេរដែលឡើងជាសាមណេរភេទនឹងពេញទីគឺគេធ្វើប្រកបទៅដោយលក្ខណៈប្រមាណយ៉ាងឬក៏ថាអង្គប្រមាណដែលអនុថែសូមវិសាជនីប្រកបព្រមដោយលក្ខណៈ3យ៉ាងណប្រគុណម្ចាស់សូមនិមន្តទទួលសាធុទទួលហើយក៏ប៉ុន្តែចង់សួរទៅទៀតតើប្រកបដោយលក្ខណៈ3យ៉ាងនោះយ៉ាងអ្វីខ្លះសូមរតនាអ្នកដែលបួសជាសាមណេរប្រកបដោយលក្ខណៈ3យ៉ាងបတ်កណ្ដាលទី1ត្រូវកោសក់ត្រូវកោសក់តិចលោទៅត្រឹមជើងអីមកស្លៀកសបង់អីទៅគេដេញផ្អើលតូបគេមិនឲ្យបាយឆាន់ទេត្រូវកោសក់ឲ្យកោតបកភ្នែកទៀតគេហាមអានឹងទុកកុំឲ្យញាក់អីខ្លាចញាក់ព្រោះអ្នកខ្លាចនិយាយញាក់តបកភ្នែកញោមអាត្មាញាក់ដែរមិនដឹងដែលមើលកញ្ចក់ផងអញ្ចឹងគេកោទាំងសក់កោទាំងតបកភ្នែកហ្នឹងដល់បាត់ទី2ប្រគុណម្ចាស់ស្លៀកដណ្ដប់សម្ពុតកោសាយពោះណាកាសាបពោះស្លៀកសម្ពួតនឹងជាភេទរបស់អ្នកបួសហើយដល់តន័យម្យ៉ាងទៀតកិច្ចចុងខាងក្រោយប្រគុណម្ចាស់ត្រូវដល់នៅបត្រៃសរណគមទាំង3ថាពុទ្ធាំងសរណង្កេចហាមិធម្មង្កសរណង្កេចហាមិសង្ឃង្កសរណង្កេចហាមិនិងសាមណេរមានអង្គ3នឹងសូមនិមន្តជ្រាបសាធុជ្រាបហើយរោថែអញ្ចឹងទេកាលណាបួសសាមណេរឲ្យឡើងជាសាមណេរពេញទីអាស្រ័យទៅដោយលក្ខណៈ3យ៉ាងទី1កេសៈចេតនាំងគឺកោសកទី2នឹងគឺស្លៀកសម្ពួតនៃការសាវកគឺសម្ពួតណាដែលប្រពុតជាម្ចាស់ទ្រង់អនុញ្ញាតឲ្យណាសម្ពួតនឹងគឺបានដល់សបងជីវពរនឹងញោម
ណាពោអីពោក្រក់ខ្នោកថាត្រឹមត្រូវតាមច្បាប់នៃព្រះពុទ្ធសាសនាដែលលោកបានអនុញ្ញាតឲ្យណាកាលណាកោសៈហើយស្លៀកសពួតនោះហើយយកជាអង្គទី2ដល់ពេលអង្គទី3លុះត្រាតែមានសរណគមគឺឲ្យសរណគមនៅទៅទៀតអញ្ចឹងខ្ញុំកាលណាមិនឆ្ងល់ទេខាងលើក៏ប៉ុន្តែឆ្ងល់ខាងក្រោមចំក្រោមឲ្យសរណគមនឹងឲ្យយ៉ាងម៉េចដើម្បីឲ្យត្រឹមត្រូវហើយនឹងឲ្យឡើងទៅជាសាមរេភេទអនុថាសោមវិសច្ចនីបពុតប្រគុណម្ចាស់ឲ្យត្រូវភាសាមគធៈទីខរៈទីខរៈសកុលហុឲ្យត្រឹមត្រូវនឹងឡើងហើយប្រគុណម្ចាស់សោមនិមន្តទទួលសាធុទទួលហើយអញ្ចឹងទេកាលណាយើងឡើងជាសាមណេរបួសឡើងជាសាមណេរអាស្រ័យទៅសរណគមនឹងខាងចុងក្រោយរបស់នឹងបើសិនជាសរណគមនឹងអត់ត្រឹមត្រូវទេអត់ឡើងទេអញ្ចឹងបានគេឲ្យតបំពោះគេនិមន្តប្រគុណម្ចាស់អំណាលដែលស្ទាត់នៅខាងណែឲ្យសិលឲ្យសិលគឺស្ទាត់ខាងភាសាបាលីណែភាសាបាលីនឹងឲ្យដឹងថាកន្លែងនេះត្រូវរស័កកន្លែងនេះត្រូវទីខៈកន្លែងនេះត្រូវខោសៈកន្លែងនេះត្រូវអខោសៈអញ្ចឹងកាលណាត្រឹមត្រូវកន្លែងនេះហើយឈ្មោះថាបានឡើងជាសាមណេរហើយមួយវិញទៀតញាតិញោមពុទ្ធបរិស័ទកាលណាបំពួនទៅជាសាមណេរនៅពេលឲ្យសរណគមមិនឲ្យម្ដងទាំងអស់ដោយញាតិញោមទេឲ្យសរណគមគឺលោត្រាតែឲ្យម្ដងម្អងម្ដងម្អងហើយបើសិនជាឲ្យម្ដងទាំងពីរអង្គសរណគមឲ្យម្ដងទាំងពីរអង្គហើយអ្នកឲ្យទាំងតែម្អងទេណាអ្នកបំពោះនឹងតែម្អងទេឲ្យសរណគមទាំងពីរអង្គតែក្នុងពេលតែមួយគឺអត់ឡើងជាសាមណេរទេណាអត់ឡើងជាសាមណេរហើយឲ្យមិនត្រូវតាមបែបបទនៃភាសាបាលីក៏អត់ឡើងជាសាមណេរអញ្ចឹងកាលណាឡើងសាមណេរលួត្រាតែត្រឹមត្រូវនៅសរណគមទាំង3មានពុទ្ធំសរណង្កេឆាមិធម្មំសរណង្កេចហាមិសង្ឃំសរណង្កេចហាមិណតុតយំបិតតយំបិនឹងរហូតទៅធ្វើចឹងដូចនេះទាំងអស់ទៅអាហ្នឹងយើងសាមណេរមិនបាច់សុំសិលទេណាគេឲ្យសុំសិលសុំសិលនឹងសុំតសរណគុណនឹងឲ្យបានត្រឹមត្រូវទៅគឺឡើងសិលនឹងតែម្ដងសិលទាំង10នោះអញ្ចឹងទេកលែងនេះគឺត្រូវតែធ្វើឲ្យត្រឹមត្រូវព្រោះនេះជាច្បាប់ណាជាច្បាប់នៃព្រះពុទ្ធសាសនាណាអត់មានណាកែបានទេខ្ញុំណាច្បាប់នេះព្រះពុទ្ធជាម្ចាស់ទ្រង់អនុញ្ញាតឲ្យហើយឥឡូវនេះខ្ញុំកណាជប់ឆ្ងល់ហើយព្រោះដល់ម៉ោងហើយដល់ម៉ោងចឹងទេត្រូវបញ្ចប់ហើយបន់នៅក្នុងឱកាសនេះក៏ប៉ុន្តែចង់ប្រមូលពីខាងដើមវិញបន្តិចចង់ឲ្យអនុថែនឹងរៀបរាប់បញ្ជាក់អំពីអានិសង្ឃដែលញាតិញោមពុទ្ធបរិស័ទទាំងអស់ប្រគុណម្ចាស់ប្រគ្រូចៅអធិការបតេរានុធេរៈដែលកំឡាំងចំណាយទាំងកំឡាំងកាយចិត្តប្រងទាំងសទ្ធាច្រតឡាកំឡាយកំឡាំងធនធានទ្រព្យសម្បត្តិណា
បានប្រារព្ធធ្វើជាពិធីបុណ្យនៅក្នុងឱកាសនេះបុណ្យផ្កាផងបុណ្យអភិសេកព្រះផងបុណ្យឆ្លងបល្ល័ង្កផងបុណ្យបំពុះកុលបុត្រផងសរុបមកទាំងអស់នេះឃើញតែច្រើនណាស់អញ្ចឹងទេការធ្វើបុណ្យទាំងអស់ហ្នឹងសរុបមកនៅអានិសង្ឃនោះតើការធ្វើដែលប្រកបដោយសេចក្តីជ្រះថ្លានៅក្នុងឱកាសនេះញាតិញោមដែលជាម្ចាស់ទានប្រទានតាមបុណ្យមានញាតិញោមនៅសហរដ្ឋអាមេរិកជាដើមនោះគាត់ធ្វើនឹងក្នុងពេលបច្ចុប្បន្នហ្នឹងគាត់បានអានិសង្ឃយ៉ាងម៉េចដែរហើយនៅក្នុងអនាគតជាតិទៅទៀតនោះបុណ្យទាំងអស់ហ្នឹងតើគាត់បានអានិសង្ឃដោយម្ដេចដែរនៅថែសូមវិសច្ចនីបបិទ្ធព្រះមហាថេរខ្ញុំកណាសូមរួតឆ្លោយលែងដើរឆ្លោយយាយម៉ោង 10:42 នាទីហើយម៉ោង9ច្រឡំម៉ោង10ម៉ោង 9:42 នាទីហើយនឹងម៉ោងខ្ញុំកណាអាត្មាអញ្ចឹងរួតឆ្លោយតែម្ងទៅបង្ហូតយកតែម្ដងអាននិសង្ឃកសាងព្រះនឹងមានន័យការសំដែងញោមពុទ្ធបូជាមហាដៃជោមិនមែនមានន័យថាយើងបូជាដោយបាយដោយទឹកនំចំណីទេអស់លោកៈណាម្ចាស់ដោយបដិបត្តិទេបូជាគោរពដល់ប្រគុណព្រះអង្គបានត្រើត្រួងនៅរូបសំណាកស្នងអង្គព្រះសម្មាសម្ពុទ្ធអនាគតជាតិឬក៏បច្ចុប្បន្នជាតិញាតញោមបានសម្រេចដៃជះមាន5យ៉ាងគុណតេជេនៈធម្មតេជេនៈបញ្ញតេជេនៈសីលតេជេនៈបញ្ញាតេជេនៈអ្នកណាបានបូជាដោយបដិបត្តិទេបូជាឬក៏អមិសបូជាចំពោះព្រះសម្មាសម្ពុទ្ធអ្នកនោះឯងមានដៃជះ5យ៉ាងមានគុណគុណគឺសេចក្តីល្អស្លាប់ទៅមិនសយុទ្ធទៅកើតអបាយភូមិទីទុកទីទាបឡើយធម្មតេជេអ្នកសភាវៈដែលត្រើទ្រូងមនុស្សឲ្យចម្រុងចម្រើនគេហៅថាធម៌រមែងយ៉ាងបដិសន្ធិវិញ្ញាណរបស់អ្នកដែលបានកសាងព្រះឲ្យទៅកើតទីដែលពោះទីដែលប្រសើរផុតចតរាបាយមិនសយុទ្ធទៅកើតក្នុងអបាយភូមិឡើយអ្នកណាដែលបានកសាងព្រះរមែងបានសម្រេចនៅគុណានុភាពពលគឺបុណ្យនេះឯងរមែងយ៉ាងឲ្យយើងបានសុខកាយសបាយទាំងផ្លូវចិត្តព្រមទាំងសីលតេជេនៈអ្នកណាដែលបានកសាងព្រះបានគោរពបូជាចំពោះព្រះសម្មាសម្ពុទ្ធនោះឯងរមែងជាប់ដោយបុណ្យកុសលរមែងផ្ដល់ទៅប្រលោកខាងមុខបានទីសុខអាស្រ័យនៅតាមជាប់ខ្លួនដូចជាសមោលន្ទូលតាមប្រាណដល់បទទី5បញ្ញាទេជេនៈមានបញ្ញារបស់ញាតញោមនឹងមោះមុតខ្លាំងក្លារៀនសូត្រឆាប់ចេះឆាប់ចាំនឹងអានិសង្ឃកសាងព្រះក៏ប៉ុន្តែខ្ញុំកណាប្រហែលជាសម្ដែងតាមនឹងទៅមួយយ៉ាងហើយសម្ដែងតាមសត្រាចំឡងបុណ្យគេថាចេះប្រគុណម្ចាស់អ្នកណាកសាងព្រះពិដីបានអានិសង្ឃ10កាប់ព្រះកសាងពិដីហើយអ្នកណាកសាងព្រះពិថ្មប្រគុណម្ចាស់បានអានិសង្ឃ14កាប់អ្នកបាន14កាប់រហូតឡើងទៅដល់មាសប្រគុណម្ចាស់បានអានិសង្ឃ64កាប់និងអ្នកកសាងព្រះឲ្យបល្ល័ង្កព្រះនឹងអញ្ចឹងថ្ងៃនឹងញាតញោមថ្មកែវអ្នកកសាងថ្មកែវនឹង46កាប់ប្រគុណម្ចាស់ប៉ុន្តែមកកាប់នឹងស្មើប្រមាណលោកអាចារ្យអាត្មាមិនដឹងដែរមកកាប់ស្មើប្រមាណលោកអាចារ្យអូមីក្រូនៅចិត្តឆ្លោយតិចមកមើកសាងព្រះថ្មកៅឥឡូវថា46មកកាប់ស្មើប្រមាណអានឹងគិតតាមមុខក្បတ်បើវែងច្រើនថ្នេរហូចបើខ្លីតិចថ្នេរមកកាប់ប៉ុន្តែបើសិនជាកសាងព្រះបាន46កាប់
ស្មើ46ក្បတ်ងប់បដោយញោមណែមិនមែនកដល់ស្អានឹងបបតកទេណាញោម46កាប់នឹងកនឹងបជាងបកាប់បាក់មកកាប់មកកាប់គឺមួយអាយុផែនដីញាតញោមហើយចឹងកសាងព្រះនេះ66អាយុផែនដីបានអស់បុណ្យអនុមោទនីអុយហើយមេមិនក៏មិនលឺសាធុផងអនុមោទនីមិនតន់យកទេខ្សោយណាស់អនុមោទនីអើក៏មកដាក់មីក្រូមិនសូវលឺទៀតនោះបែបរៀងលវើយស្រូបតាមព្រៃណាញោមបានច្រើនណាស់ហើយច្រើននោះ66កាប់នោះបានអីខ្លះបានដៃជះ5យ៉ាងនោះឯងណាញាតញោមនឹងកសាងព្រះហូចអ្នកបានបុណ្យប្របួសបុណ្យប្របួសអ្នកណាបានបំពោះអ្នកដតីញាតញោមឈ្មោះថាបាត់ទ្វាអបាយភូមិនឹងអានិសង្ឃណាបាត់ទ្វាអបាយភូមិឥឡូវគិតថាពេលវេលាខ្លីខ្ញុំកណាសំដែងសរុបហើយលែងបច្ចៈអានិសង្ឃប្រមាណកັບហើយហើយអានិសង្ឃផ្កាប្រាក់សម្រាប់តាមញាតញោមយកទៅកសាងតើកាលណាញោមយកទៅកសាងមន្ទីរពេទ្យកើតជាតិក្រោយញាតញោមមានសុខភាពល្អហើយញាតញោមយកទៅកសាងផ្លូវថ្នល់នឹងក៏បានទីនៅទីដើរទីអាស្រ័យល្អយកទៅកសាងព្រះវិហារទៅក៏បានទីនៅទីអាស្រ័យល្អទៅនឹងអានិសង្ឃបុណ្យផ្កាប្រាក់ហើយញាតញោមមានយកផ្កាឈើមកថ្វាយព្រះមកយកផ្កាឈើមកថ្វាយព្រះនឹងប្រគុណម្ចាស់កើតមកជាតិទៀតមានពណ៌សម្បុរល្អហើយជួយចាំមើលទៅជាតិក្រោយអ្នកណាសអខ្ពស់ស្លាស់នងឲ្យខ្ញុំកណាវត្តវិហារធំមកហើយអង្គណាខ្មៅកញ្ញើញើនងឲ្យវត្តកពូលជាកាច់អីទេចឹងធ្វើមុខជូញោមជូសង្ស័យមិនមែនជូរឿងហ្នឹងឯងជូមិនទាន់បានឆាន់អញ្ចឹងអានិសង្ឃនេះញាតញោមបានពណ៌សម្បុរល្អទាំងផ្កាប្រាក់ទាំងកសាងព្រះទាំងអភិសេកទាំងដែលញាតញោមបានបំពោះកលបុត្រនេះបាត់ទ្វាអបាយភូមិអនាគតជាតិទៅកំភៃទៅក្រោមញោមអត់ទៅទេអ្នកដែលបានបំពោះកលបុត្រទោះបីជាកូនបកើតក៏ដោយកូនមិនបកើតក៏ដោយញាតក៏ដោយក្មួយក៏ដោយចៅក៏ដោយប្របួសប្តីក៏ដោយប្របួសប្រពន្ធក៏ដោយប៉ុន្តែអានិសង្ឃគេបញ្ជាក់ដែរញោមបើប្របួសអ្នកដតីបានអានិសង្ឃ14កាប់ណា14កាប់ហើយបើប្របួសប្តីប្រពន្ធខ្លួនឯងបានអានិសង្ឃ34កាប់ណែហើយបើប្របួសកូនខ្លួនឯងចៅខ្លួនឯងក្មួយខ្លួនឯងទៅអានិសង្ឃច្រើនឡើងបន្តទៅទៀតញោមឡើងដល់ទៅ46ហើយបើសិនជាបួសខ្លួនឯងបានអានិសង្ឃ64កាប់បួសខ្លួនឯងហើយទៅបួសបានទេញោមអឺញោមភឿនតាន់បានទេសួរយាយសិនណែរឿងទៅបួសហ្នឹងខ្ញុំកណាលើករឿងមួយគេថាមនុស្សត្រូវជួយគ្នាណាមិនឲ្យស្រឡាញ់គ្នាតែពេលជាទេតែពេលឈឺក៏ត្រូវស្រឡាញ់គ្នាដែរអ្នកខ្លះតែឈឺទៅលែងយកចិត្តទុកដាក់អោសរមងណែមានញោមប្រុសខ្លះតែយាយឈឺយូរយូរដើរចោលបណ្ដោយអត់មានញោមខ្លះទៀតនោះញោមប្រុសឈឺយូរយូរលែងមើលធុញទ្រាន់ដើរចោលបដ ாய் និយាយពីរឿងសថ័យមួយមានប្រពន្ធប្រគន់ម្ចាស់ហើយ7នាក់ចុះសថ័យនឹងខ្វះលុយអីសបោប្រពន្ធសឹងអីហ្នឹងគេស្រឡាញ់ទាំងរូបស្អាតផងគេស្រឡាញ់ទាំងលុយគាត់ផងមានប្រពន្ធ7នាក់ញោមដល់ទៅពេលធ្លាក់ខ្លួនឈឺប្រពន្ធគេថាងងាប់ហើយឯងមុនដំបូងស្រឡាញ់គាត់រស់ស៊ីមានបានឥឡូវឈឺរលអីលែងកើតធ្វើអីលែងកើតហើយមិនកើតទេវើយពួកយើងអាភាសាលេងគេថាម៉េចអើគាត់ធ្វើអីមិនកើតទេវាកងរាល់ថ្ងៃមិនដឹងថាម៉េចទៀតនោះអានឹងភាសាអ្នកផ្លុកទេណាហើយណាហើយនៅជាមួយគាត់ក៏មិនបានទេធុញនឹងប្តីមិនសូវយកចិត្តទុកដាក់អាទឹកក៏ងូតបាយដល់ដាំឆ្អិនធ្លាប់រាល់ដងកាលនៅជាដូចបងពិសាបាយបងពិសាបាយដ
ដល់ពេលប្តីឈឺធ្ងន់លែងអាណារវល់ហ្មងប្រពន្ធនិង7នោះបាយនៅឆ្នាំងទៅដុះស៊ីយើថាយ៉ាងប្តីដឹងអេអញចង់សាកចិត្តប្រពន្ធទាំង7មើលមើលថ្ងៃមួយហៅប្រពន្ធមកជុំទាំង7អូនអូនណាបងគិតថាសុំអូនអូនឯងទាំង7អ្នកនឹងទៅបួសអូយប្រពន្ធនឹងដូចដកបលាពីទ្រូងគេបន់យូរណាស់ហើយណោះទៅចោះបងទៅចោះអូយខ្ញុំឮថាបងបួសនឹងខ្ញុំអនណាទៅចោះបងទៅចោះណែដល់តែឈឺណាទៅបួសមែនញោមអូយដល់ទៅបួសញាតញោមហើយខំបដិបត្តិធម៌ថ្ងៃមួយនោះដើរដើរកាត់ព្រៃញោមជន់អាខ្មោចស្អុយយើងណែជន់កប់ផ្នែកជើងខ្មោចខ្មោចគេយកទៅចោលក្នុងព្រៃចូលជំនន់នោះគេយកទៅចោលក្នុងព្រៃដើរជន់កប់ជើងឃើញអាខ្ទុះហូរចេញពីសាអាសពនឹងចម្រើនអាសពបសញ្ញាបានសម្រេចធម៌ជាព្រះអរហន្តអុចដល់បានជាព្រះអរហន្តមានអីញោមសុខភាពលោកជាទៅកាត់ផ្ដាច់ចាក់រោគទាំងពួងវាអស់កម្មផងជាសះស្បើយលហើយចាក់រោគមានសុខភាពល្អមកគួងនៅវត្តវិញថ្ងៃមួយនោះប្រពន្ធនឹង7គេទៅធ្វើបុណ្យនៅវត្តអុចដល់ទៅធ្វើបុណ្យនៅវត្តឃើញលោកប្ដីបែបសស្អាតអីលបលយោគាត់នឹងលែងស្គមក៏ប្រឹងអីតើវៃទៅបោះយូយូស្អាតណាស់វៃគិតបបួលសឹកហ្នឹងណាទៅប្រកេនចឹងហានលោកបងអើយលោកបងសុខសប្បាយអត់យេតបបួលណាលបួងបានបាយមកស្រាលបងអើយសុខសบายអត់អឺអាត្មាសុខជានីទេលោកព្រះរហន្តលែងរំភើបញាប់ញ័រហើយអាត្មាសុខជានីធម្មតាទេលោកបងអើយតាំងពីអត់លោកបងទៅដូចអត់បកគោលគ្រួសារមិនដឹងទៅណាមកណីទេលោកបងអើយលោកបងសឹកទៅលោកបងអូអាត្មាមិនសឹកទេញោមអាត្មានឿយណាយក្នុងបញ្ញាការមគុណនឹង5រូបសំឡេងក្លិនរសសម្ផស្សធម្មីអារម្មណ៍អាត្មាលែងណិបណិតលែងត្រូវការទៀតហើយជាប្រពន្ធថយក្រាកទៅផ្ទះគិតគ្នាថាវៃបបួលសឹកមិនសឹកទេវូយគាត់នងវៃស្រឡាញ់លោកនងដល់ហើយស្រឡាញ់មើលទៅបួសតាយ៉ាងនឹងមិនកើតទេគិតចាប់សឹកហ្មងអីគេបែកគំនិតចាប់ប្តីសឹកញោមមួនលោកមកផ្ទះហើយទៅមួនទៅលោកថៃដឹងហើយលោកព្រះរហន្តលោកជ្រាបហ៎បើសិនជាអញទៅមុខតាគេចាប់ហ៎តែបើអញមិនទៅមុខតាគេជេរបាបធ្ងន់យ៉ាងនឹងនេះមានណាញាតញោមពុទ្ធបរិស័ទនាងគេធ្វើវិធីណែឲ្យអាពីឲ្យលែងលឺទៀតហើយមីក្រូអាត្មាឲ្យអាពីនៅពីក្រោយអាពីនៅពីមុខញោមឲ្យអាមួយមួយនៅពីចំហៀងអាមួយនៅកដាលអាយ៉ាដល់គេពាត់គ្នាណាទៅប្រគេនគេឲ្យអាមុខនឹងលើកចង្ហាន់ប្រគេនឲ្យគេចាំពាត់គាត់ណាលោកដៃទទួលពឹបអ្នកខាងក៏សោបយកឲ្យបកស្បង់ចេញដាក់ខោឲ្យស្លៀកភ្លាមបើមិនចឹងមិនសឹកទេមែនធ្វើវិធីនឹងមែននងចំដៃគុណនងទេបើលោកគ្រូកពូលជាកាច់តាំងពីថាលោកបងសឹកឯតោះប្រោចទៅបាត់នងលោកគ្រូកពូលជាកាច់តែលោកព្រះរហន្តអត់ណាញោមទៅមែនដល់ពេលទៅដល់មាននាងមួយនៅពីមុខចាំប្រគេនចង្ហាន់នាងនៅខាងកាន់ខោឲ្យស្រេចលោកដឹងហើយលោកចង្ហាន់បដាងាកបដាញោមលោកចង្ហាន់បដាងាកបដាស្អាបងាកលោកចង្ហាន់ផ្លែតឯនោះហុចមកលោកពឹបឯនោះក៏សោបចាប់លោកព្រះរហន្តបានសម្រេចអភិញ្ញា6ហោះទៅលើផុតទៅនាងនឹងថាយីហើយចុះលោកប្តីអីក៏ខ្លាំងម៉េះថាអូអាត្មាមិនមែនបុគ្គលពុទ្ធជនទេអាត្មាផុតវិស័យនៃកាមទាំងពួងហើយអ្នកទាំងឡាយកុំប្រាថ្នាឡើយដោយបញ្ញាកាមគុណទាំង5ចូលនាំគ្នារសាសិលទៅប្រពន្ធ7អ្នកហ្នឹងនាំគ្នាសុំសិលទៅយាយចឹងអាល្អដែរយាយអើយបើតាឈឺមើលតាផងណាយាយកុំដេញឲ្យទៅបួសហើយបើសិនជាយាយឈឺតាមើផងកុំដើរចោលគ្នាគេឲ្យមានសង្កហៈសង្គ្រោះគ្នាទៅវិញទៅមកហើយយាយចឹងដែរបើតាសុំទៅបួសឲ្យទៅបួសដែរតាហើយយាយស្អែកឲ្យទៅ
អើយទៅឯណាចៅនៅលហង្កតាអើយទៅធ្វើអីទេអើយទៅហើយតាមសទ្ធាចុះញោមអ្នកបានបួសនឹងបាត់ទ្វារអបាយភូមិណាមិនធម្មតាទេតែបដិបត្តិធម៌វិន័យណាហើយសូមបញ្ចប់ត្រឹមប៉ុណ្ណឹងហើយប្រគុណម្ចាស់ដល់ម៉ោងហើយខ្ញុំកណាសូមប្រកាសឈ្មោះអ្នកចូលបុណ្យពីសហរដ្ឋអាមេរិកបន្តិចដោយឆ្លៀតឱកាសហ្នឹងម្ចាស់បុណ្យគាត់យកក្រដាសប្រគេនកណាឥឡូវញោមម្ចាស់សទ្ធាណ៎អ្នកនាំបច្ច័យគេមកញោមអនុមោទនាណានៅសហរដ្ឋអាមេរិកហ្នឹងមាននាងទូចនឹងគ្រួសារ20ដុល្លារញោមជួនណៃនឹងកូនចៅ20ដុល្លារលោកយាយឆាយចំនួន20ដុល្លារញោមជួនសឿមចំនួន20ដុល្លារញោមញឹមម៉ានចំនួន20ដុល្លារញោមថ្លែនធីឯថ្លែនជីញោមថ្លែនធីឯថ្លែនជីបើថ្លែនជីឯថ្លែនធីញោមអ្នកចូលបច្ច័យនេះញោមបច្ច័យនេះចំនួន50ដុល្លារតើនឹងកូនចៅចំនួន50ដុល្លារហើយនេះនេះញោមកុំឲ្យបាត់ព្រោះគេចូលប៉ុនមកណាញោមថ្លែនធីហ៎នេះថ្លែនបើថ្លែនធីនឹងកូនចៅ50ដុល្លារព្រះឈុនមុនីចំនួន100ដុល្លារច័ន្ទមុនីឈឹមសារ៉េតចំនួន30ដុល្លារលុញលេងបានណារ៉េតចំនួន30ដុល្លារសៀនយឹមចិននិតចិនកិនបើអធិស្ស្រ័យចំនួន20ដុល្លារញោមសិនសរុននឹងកូនចៅចំនួន25ដុល្លារញោមព្រំលំនឹងកូនចៅចំនួន30ដុល្លារភិក្ខុកងជុំចំនួន20ដុល្លារភិក្ខុឈឹមសំអាតចំនួន100ដុល្លារញោមញេផានចំនួន30ដុល្លារញោមព្រំលួនណនបើចំនួន30ដុល្លារញោមមឿនណនចំនួន30ដុល្លារញោមស៊ីធូកនឹងញោមឈុនរ៉េតចំនួន60ដុល្លារញោមសឿនហឿននឹងញោមសិនសុងបើចំនួន12ដុល្លារញោមថាចរ៉េតចំនួន30ដុល្លារញោមវ៉ាន់ជីបើវ៉ាន់ជីចំនួន30ដុល្លារញោមញ៉ែមឿនចំនួន20ដុល្លារលោកតាសោមហុងចំនួន50ដុល្លារចូលលោកទេហើយ20ដុល្លារចូលកសាងញោមប្រាក់វើតពុយើនចំនួន40ដុល្លារញោមសោមផនចំនួន20ដុល្លារញោមសុកនិងប្រពន្ធចំនួន20ដុល្លារលោកតាគៀមនិងប្រពន្ធ25ដុល្លារលោកយាយវ៉ាន់ចំនួន20ដុល្លារលោកយាយរឿនចំនួន20ដុល្លារលោកស៊ីនរស់ព្រមទាំងញោមសរឿន100ដុល្លារញោមសួនសឿនចំនួន40ដុល្លារញោមរ៉ានសឿតចំនួន50ដុល្លារលោកយាយពុនចំនួន10ដុល្លារញោមម៉ៅអេងចំនួន20ដុល្លារញោមយត់យិតចំនួន10ដុល្លារញោមពៅពេញចំនួន30ដុល្លារនិងភិក្ខុហេងចំនួន20ដុល្លារញោមកៅស៊ីណាចំនួន50ដុល្លារញោមសូភីចំនួន120ដុល្លារញោមរ៉ុនម៉ាន់ទៅចំនួន40ដុល្លារញោមសរយានចំនួន119ដុល្លារសរុបទាំងអស់3,407ដុល្លារបើចម្រើនពរសូមអធិស្ឋានហើយញោមសល់កំឯងបើចំនួន200,000លោកយាយជាសៀននិងកូនចៅចំនួន50,000បើ50,000ហ្នឹងមិនមែន10,000ដុល្លារទេណាមិញ200,000រៀលហើយនឹង50,000ខ្មែរលោកមឹកបួចព្រមទាំងកូនចៅចំនួន50,000រៀលទៅចំនួន50,000រៀលហើយញោមច័ន្ទណាចំនួន20ដុល្លារញោមចែមផលចំនួន10ដុល្លារអ្នកស្រីសុកបុផាចំនួន20ដុល្លារលោកយាយគួងងានិងញោមរៀលសុផាតចំនួន25ដុល្លារញោមរៀលជើមនិងញោមផាតផលចំនួន20ដុល្លារញោមសវីជុំមរាចំនួន100ដុល្លារចៅលេងលុញចំនួន30ដុល្លារកៅញាញ
និងខណ្ណារាចំនួន30ដុល្លារលោកយាយងារឿនចំនួន20ដុល្លារលោកយាយលឿមចំនួន20ដុល្លារលោកយាយវឿតចំនួន20ដុល្លារលោកយាយវ៉ាន់ចំនួន20ដុល្លារព្រមព្រមទាំងយមសូវ៉ាន់ឌីចំនួន10ដុល្លារនាងសេងចំនួន10ដុល្លារពុតកំយានចំនួន25ដុល្លារសោមវើតចំនួន5ដុល្លារបូណាឃីមចំនួន25ដុល្លារទូសួនចំនួន5ដុល្លាររីគុំចំនួន5ដុល្លារម៉ាក់ស៊ីណានិងអាទីនពើចំនួន40ដុល្លារសាយានចំនួន10ដុល្លារជួនយានចំនួន5ដុល្លារយុនយឿនចំនួន5ដុល្លារវ៉ាន់ថាចំនួន10ដុល្លារសរុបយឿនចំនួន30ដុល្លារពតហួងចំនួន8ដុល្លារសរុបក្នុងនេះគឺ193ដុល្លារបន្ទាប់មកទៀតញោមលោកតាព្រះអង្គមុនី20ដុល្លារខេនរមចំនួនខេនរមចំនួន10ដុល្លារកៅផនចំនួន5ដុល្លារសំអនផាតព្រមទាំងបុតចំនួន100ដុល្លារបើលោកអ៊ំប៊ុនថនចំនួន30ដុល្លារលោកឧត្តមចំនួន30ដុល្លារលោកសំសមឿន10ដុល្លារលោកតាង៉ែតរ៉េនចំនួន10ដុល្លារលោកតាកៅលេងនិងអ្នកស្រីប្រុកសកីមចំនួន25ដុល្លារលោកពំញិលចំនួន10ដុល្លារអ្នកស្រីផាន់សឿនចំនួន10ដុល្លារលោកយាយឈុំរងចំនួន5ដុល្លារលោកយាយចាងធៀមចំនួន20ដុល្លារលោកយាយអ៊ុនទូចំនួន10ដុល្លារលោកយាយយឹមម៉ៅចំនួន10ដុល្លារលោកយាយតាំងអឹងនេះបើចំនួន20ដុល្លារលោកយាយហុំសុកចំនួន15ដុល្លារសរុបទាំងអស់340ដុល្លារញោមសែមតារាវិចិត្រនិងញោមវេតស៊ីចន្ទថារីចំនួន100ដុល្លារលោកយាយសនយ័តចំនួន20ដុល្លារលោកយាយយិនហ៊ួនចំនួន10ដុល្លារលោកយាយសោមអិនបើចំនួន20ដុល្លារអ៊ីមឡុងចំនួន50ដុល្លារបើថូលថោសាននីនិងសង្គួន10ដុល្លារបងឋានចំនួន5ដុល្លារលោកហែមខាន់និងភរិយា150ដុល្លារញោមសុងសួនចំនួន20ដុល្លារញោមហៅពុំនិងញោមរាវ៉ាន់ចំនួន30ដុល្លារសរុបទាំងអស់415ដុល្លារនឹងចូលតាមរយៈលោកញោមភឿនហើយនិងញោមសុងបើមកពីសហរដ្ឋអាមេរិកនៃទឹកប្រាក់ទាំងអស់ដែលបានចូលរួមអញ្ចឹងសូមព្រះមហាថេរអឺនៅមានបច្ច័យព្រះអង្គទេសនាទៀតប្រកាសឲ្យហើយញោមណាញោមជួសន្និរានិងសង្គួន10ដុល្លារចូលព្រះអង្គទេសនាហើយលោកសុផលលឿនចំនួន15ដុល្លារលោកយាយញ៉ែមឿនចំនួន10ដុល្លារលោកទេ2និងមៃថុកចំនួន10ដុល្លារញោមស៊ីមរាចំនួន20ដុល្លារអ្នកស្រីខណ្ណារាចំនួន3ដុល្លារលុញលេងនិងបានណារ៉េតចំនួន15ដុល្លារបូកនឹង15ដុល្លារទៀតស្មើ30បងផានចំនួន5ដុល្លារញុំញីងចំនួន20ដុល្លារកៅសេណា20ដុល្លារលោកយាយចែមផល5ដុល្លារលោកយាយឈឹមនុនចំនួន10ដុល្លារលោកយាយវើតចំនួន10ដុល្លារលោកយាយវ៉ាន់ចំនួន10ដុល្លារអ្នកស្រីសុកបុប្ផាអ្នកស្រីសុកបុប្ផានិងកូនចំនួន10ដុល្លារញោមសវីជុំនិងញោមមរាផាន់ចំនួន20ដុល្លារលោកយាយពុលរឿតចំនួន10ដុល្លារលោកតាសៅហុងនិងលោកយាយថើងរឿយចំនួន40ដុល្លារបូកនឹង20ដុល្លារបើស្មើនឹង60ដុល្លារបើភិក្ខុខុនហេងបើភិក្ខុខុនខេងខអមិនខុនខេងញោមខុនហេងចំនួន20ដុល្លារនេះនាមឈ្មោះទាំងអស់ដែលបានចូលរួមបច្ច័យបូជាធម៌ទេសនាសូមយុតញោមជ្រះថ្លាអនុមោទនីហើយក្នុងនេះគឺសូមចម្រើនពរពរបច្ច័យបូជាពធរទេសនាពរនៅក្នុងនេះគឺចំនួនក្នុងមួយអង្គ210ដុល្លារអញ្ចឹងញោមហើយនឹងប្រាក់ខ្មែរចំនួន
33,000 រៀលនឹងយោមជួសុង100ដុល្លារបើហើយនឹងពុកក្មេកបើពុកក្មេកចឹងហ៎ពុកក្មេកចូលរួម110ដុល្លារទៀតបើអូសរុបហ៎បើសរុបនេះចូលរួមបូជាធរទេសនានឹងក្នុងមួយអង្គចឹងសូមបញ្ចប់ត្រឹមប៉ុណ្ណឹងសូមព្រះមហាផលនិមន្តទទួលអញ្ចឹងឃើញតែបញ្ចប់នៅកថាទេសនាអាយុយើងកំពុងតែតឹងរងចាំរាប់បាទតទៅទៀតអញ្ចឹងតែឥឡូវនេះបទទេសនាក៏សូមសន្មតបញ្ចប់នៅវេលានេះក៏ប៉ុន្តែមុនបញ្ចប់ក៏សូមប្រមាណប្រមូលនៅបញ្ញរិស័យដែលកើតឡើងអំពីសេចក្តីជ្រះថ្លារបស់ករណាបុគ្គលម្ចាស់8ដងសំដីសាមណេរភិក្ខុគ្រប់ព្រះអង្គយត់ញោមពុទ្ធបរិស័ទចំណោជើងវត្តព្រមទាំងយត់ញោមពុទ្ធបរិស័ទតែបានអញ្ជើញមកពីគ្រប់ទិសទីជាពិសេសយត់ញោមពុទ្ធបរិស័ទតែបានអញ្ជើញមកពីសហរដ្ឋអាមេរិកណាតាមគ្រូមិនជួយជាពិសេសគឺញាតិញោមដែលបានអញ្ជើញមកពីសហរដ្ឋអាមេរិកទាំងអស់បុណ្យកុសលក្នុងឱកាសនេះសូមទៅផ្សាយជូនទៅដល់បពការីជនរបស់បករណាបុគ្គលម្ចាស់ញាតិញោមដែលបានមានសទ្ធាជ្រះថ្លាមានសេចក្តីព្យាយាមប្រឹងស្ដាប់នៅកថាទេសនានៅក្នុងឱកាសនេះហើយនឹងសូមប្រមែប្រមូលនៅបុណ្យកុសលនេះទៅផ្សាយជូនទៅដល់ញាតិញោមពុទ្ធបរិស័ទបពការីជនរបស់ញាតិញោមពុទ្ធបរិស័ទដែលបានអញ្ជើញមកជួយក្នុងផ្នែកជួយលើកជួយដាក់ជួយរៀបចំភ្ញៀវឲ្យគ្រប់សពការទាំងអស់អញ្ចឹងទេសូមឲ្យបានជួបប្រទេសនៅសេចក្តីសុខចម្រើនទាំងអស់គ្នាម្យ៉ាងទៀតសូមប្រមាណប្រមូលនៅប៉ុនកសលនេះចែកជូនទៅដល់ញាតិញោមពុទ្ធបរិស័ទបករណាបុគ្គលម្ចាស់ញាតិញោមជាពិសេសញោមដែលអញ្ជើញមកពីសហរដ្ឋអាមេរិកជាម្ចាស់តាមទានប្រទានតាមប៉ុនដែលបានកសាងនៅថាវរវត្ថុជាច្រើនមានកតមានព្រះវិហារមានបលាំងមានជាវនៅប្រពុតរូបហើយមានទធាច្រើនខ្លាំងបានគួរនៅកលពតផងចឹងទេសូមចម្រើនបើនឹងជូនបើជួតែសេចក្តីសូមចម្រើនការជាតនាណាសូមកុំឲ្យមានក្រសូមកុំឲ្យលំបាកសូមឲ្យមានតែសេចក្តីសុខចម្រើនទ្រព្យសម្បត្តិកុំឲ្យមានខ្វះកុំឲ្យមានកលាស់រៀងរាល់ជាតិកំបីធានធានក្រៃទៅជាបការៈដតៃឡាយអាយ៉ាងធម្មទេសនាណដ្ឋេតាឫបធរទេសនាដែលខ្ញុំកណាសមាភិបានសំដែងថ្លែងរៀបរាប់មកប្រប៉ុណ្ណេះក៏សូមបញ្ចប់ដោយនៅវេលានេះឯងអេវ៉ាំងសូមខន្តីអភ័យទោសពីសំណាក់ញោមសែមភឿនគាត់សូមឲ្យប្រកាសឈ្មោះអ្នកចូលបលាំងអំបញ្មិញឈ្មោះរាប់ខាងដើមពើក្រដាស់ធំ 3-4 សន្លឹកហ្នឹងគឺចូលបលាំងទាំងអស់ហើយក្រដាស់តូចហ្នឹងគឺចូលលោកទេសហើយឥឡូវគាត់ថែមនេះអ្នកចូលបលាំងហ្នឹងលោកយាយឧបាសិកាសុកដាំ 1,000 ដុល្លារអនុមោទនីហើយញោមសែមភឿននិងញោមជួនសុងបើនិងបងប្អូនកូនចៅញាតិមិត្តទាំងអស់ហ្នឹងចូលបលាំងដែរ 2,000 ដុល្លារអនុមោទនីThank you.
ស់ញាតិញោមពុទ្ធបរិស័ទអគារនេះគឺជាមណ្ឌលសម្រាប់លោកតាលោកយាយស្នាក់នៅក្នុងការបដិបត្តិនៅផ្នែកខាងវិបស្សនាធុរៈតែគម្រោងនឹងបើកនៅក្នុងឆ្នាំ2014នៅពេលដ៏ខ្លីខាងមុខនេះអគារនេះគឺមានទទឹងចំនួន5ម៉ែត្របណ្ដោយចំនួន120ម៉ែត្រដែលរូបអគារនេះគឺតែយើងបានឃើញនឹងគឺមានប្រវែងចំនួន40ម៉ែត្រក្នុងមួយអគារដូច្នេះគម្រោងដែលត្រូវសាងសង់មានចំនួន3អគារហើយយើងនឹងថែម3បន្ទប់ដាច់ដោយឡែកផ្សេងក្រៅពីអគារទាំង3នេះទៀតដើម្បីគម្របអគារទាំងអស់មានចំនួន30តែស្មើនឹង120ម៉ែត្រអគារនេះគឺសាងសង់អំពីបេតុងដំបូលប្រក់ក្បឿងសកាលីងដែលជាក្បឿងរបស់ខ្មែរយើងក្នុងអគារ3គឺមានបន្ទប់ទាំងអស់ស្មើនឹង30ក្នុងបន្ទប់នីមួយៗគឺមានទំហំទទឹង4ម៉ែត្រគុណនឹង5ម៉ែត្រក្នុងអគារហើយក្នុងបន្ទប់នីមួយៗនោះត្រូវបានរៀបចំទុកដាក់សម្រាប់ឲ្យលោកតាលោកយាយស្នាក់នៅរៀនផ្នែកខាងវិបស្សនាធុរៈហ្នឹងគឺមានបង្គន់នៅក្នុងបន្ទប់នោះមួយហើយមានប្រព័ន្ធទឹកហើយមានប្រព័ន្ធភ្លើងសម្រាប់ការស្នាក់នៅការសិក្សានៅព្រះធម៌ហើយក្នុងបន្ទប់នោះទៀតមានក្រែមួយយើងបានរៀបចំខ្នើយពីរក៏គម្រោងនឹងរៀបចំជាស្រ័យគម្រោងនឹងរៀបចំក្រោយពីការកសាងរួចនៅបង្គន់អនាម័យប្រព័ន្ធទឹកប្រព័ន្ធភ្លើងហើយនឹងក្រែសម្រាប់ស្នាក់នៅក្នុងមួយបន្ទប់អាចមានលោកយាយស្នាក់នៅបានពីរនាក់ឬក៏ម្នាក់ទៅតាមសភាពជាក់ស្ដែងរបស់កម្មវិធីនៃការសិក្សាក្នុងមួយវគ្គយើងអាចទទួលសិស្សឲ្យចូលរៀនផ្នែកខាងវិបស្សនាធុរៈនឹងបានចំនួន60នាក់ហើយមណ្ឌលនៃការស្នាក់នៅនេះគឺយើងធ្វើឡើងសម្រាប់រៀនជីវៈមានវគ្គខ្លីគឺមួយខែហើយបន្តទៅមានមួយខែកន្លះមាន3ខែហើយនឹងមានវគ្គ6ខែអ្នកដែលចង់សិក្សាវគ្គខ្លីគឺអាចសិក្សារយៈពេល1ខែឬ1ខែកន្លះអ្នកដែលចង់សិក្សាវគ្គវែងគឺមានរយៈពេល3ខែទៅ6ខែការមកស្នាក់នៅនេះមិនមានទីតម្លៃថ្លៃថវិកាអ្វីនោះឡើយហើយញាតិញោមដែលមានសទ្ធាជ្រះថ្លាក្នុងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធអាចសិក្សាបានដោយមិនមានបង់ថ្លៃទឹកមិនមានបង់ថ្លៃភ្លើងទេចឹងញាតិញោមណាដែលមានសទ្ធាបើចង់ចូលរួមចូលបានប៉ុន្តែមិនគួរតម្លៃថាទឹកមួយគីប៉ុណ្ណេះភ្លើង1គីឡូវ៉ាត់ប៉ុណ្ណេះគឺអត់មានយកតម្លៃទេសម្រាប់ការធ្វើបុណ្យធ្វើកុសលតែបើសិនជាញាតិញោមដែលមានការជ្រះថ្លាក្នុងការបូជាទឹកភ្លើងតាមសទ្ធារបស់ញាតិញោមពុទ្ធបរិស័ទដែលអញ្ជើញមកស្នាក់នៅបងដោយខ្លួនរបស់ញាតិញោមចង់បូជាចង់បានបុណ្យកុសលក៏ជ្រះថ្លាក្នុងការបូជាអញ្ចឹងកម្មវិធីនៃការសិក្សាផ្នែកខាងវិបស្សនាធុរៈនេះគឺយើង
ធ្វើឡើងសម្រាប់ស្រុកបាភ្នំទាំងមូលដែលមានមណ្ឌលស្នាក់នៅពលច្រើនជាងគេច្រើនជាងគេរហូតដល់ទៅ120ម៉ែត្រប្រវែងវែងហើយអាចស្នាក់នៅរហូតដល់ទៅអ្នកសិក្សារៀនសូត្រនោះ60នាក់អញ្ចឹងអាគារនេះយើងកសាងបានមកដល់ដំណាក់កាលព្រោះត្រឹមចាក់កវ៉ាត់ក្នុងខាងលើជាងនឹងបន្តការសាងសង់បន្តទៅទៀតអញ្ចឹងការដែលចម្រើនពរជូនខាងលើនេះក៏ទុកជាសក្តីពីនីវដល់សប្បុរសជនក្នុងក្រៅប្រទេសញាតិមិត្តទាំងអស់ដែលជាអ្នកកាន់ពុទ្ធសាសនាអមេតាចូលរួមដើម្បីជាចំណែកគាំទ្រផ្នែកខាងការកសាងនៅមណ្ឌលស្នាក់នៅមណ្ឌលស្នាក់នៅសម្រាប់រៀនវិបស្សនាទុរៈនេះតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនរបស់អលោកអ្នកសប្បុរសក្នុងការបដិបត្តិនៅផ្នែកខាងវិបស្សនានេះគឺជាការជំនួយនៅផ្នែកខាងផ្លូវអារម្មណ៍ខាងផ្នែកផ្លូវចិត្តមានន័យថាការអប់រំផ្លូវចិត្តឲ្យប្រព្រឹត្តទៅក្នុងសក្តិល្អកាលដែលយើងគ្រប់គ្រងចិត្តយើងបានល្អហើយការរស់នៅក៏បរិបូរណ៍ដោយសក្តិសុខសក្តិចម្រើនតែមានព្រះបាលីលោកសម្ដែងថាចិត្តតាំងគុតាំងសុខាវហង្សចិត្តដែលយើងបានគ្រប់គ្រងរក្សាហើយល្អហើយរមែងរស់នៅជាសុខអញ្ចឹងបានយើងបង្កើតនៅមណ្ឌលស្នាក់នៅរៀនវិបស្សនាទុរៈនេះដើម្បីជាការអប់រំផ្លូវចិត្តក៏ដូចជាការសង្រួមនៅផ្លូវកាយរបស់អ្នកដែលបានចូលរួមសិក្សាជាធម្មតាមនុស្សដែលមិនបានគ្រប់គ្រងមិនបានរក្សាចិត្តឲ្យល្អហើយបើទោះបីជាមានទ្រព្យសម្បត្តិដ៏ច្រើនលើសលប់ក៏មិនអាចដើម្បីនឹងទទួលបាននូវសេចក្តីសុខពិតប្រាកដបានដែរនៅក្នុងពធរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាណត្ថិសន្តិបរាំងសុខังសេចក្តីសុខដ៏តៃណាស្មើដោយសេចក្តីស្ងប់មិនមានឡើយដូច្នេះហើយគោលបំណងរបស់បច្ចារិកាវត្តលោកចារគណៈកម្មការដែលបង្កើតនៅមណ្ឌលនេះមិនដើម្បីទាមទារយកផលប្រយោជន៍ណាមួយពីសំណាក់ពុទ្ធបរិស័ទបថេរានុថេរៈគ្រប់ព្រះអង្គនោះទេគឺដើម្បីជាចំណែកជួយដល់សង្គមជាតិដើម្បីជាចំណែកជួយដល់ពុទ្ធបរិស័ទពិសេសសុខទុក្ខបាសកបាសិកាដូចជាសុខទុក្ខរបស់ព្រះសង្ឃរីឯសុខទុក្ខរបស់ព្រះសង្ឃក៏ដូចជាសុខទុក្ខរបស់បាសកបាសិកានេះគឺជាការរួមចំណែកនៅក្នុងផ្នែកខាងពុទ្ធសាសនាដែលតាក់ទងនឹងវិស័យអប់រំវិស័យអប់រំផ្នែកខាងពុទ្ធសាសនាអញ្ចឹងសាសនាដែលរឹងមាំទៅបានគឺអាស្រ័យដោយមានពុទ្ធបរិស័ទយល់ដឹងយល់ច្បាស់នៅពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធទៅតាមគន្លងដំណើរដែលព្រះអង្គទ្រង់បានប្រទាននៅអាវ័នដ៏ល្អល្អទុកដូច្នេះចំពោះការសាងសង់នៅមណ្ឌលស្នាក់នៅការរៀនវិបស្សនាទុរៈនេះគឺជាចំណែកមួយដ៏ធំធេងក្នុងការលើកស្ទួយនៅវិស័យពុទ្ធសាសនាយើងឲ្យបានឋិតថេរចេរកាលយូរយារទៅផងដែរពិតណាស់ថាព្រះសម្មាសម្ពុទ្ធពេលដែលព្រះអង្គទ្រង់យាងរំលត់ខន្ធចូលកាន់បរិនិព្វានទៅព្រះអង្គមុននឹងបរិនិព្វានទ្រង់បានទុកដាក់ប្រាំផ្ញើនៅសាសនារបស់ព្រះអង្គថានឹងតាំងនៅបានចំនួន 5,000 ព្រះវស្សាជាកំណត់ក៏ប៉ុន្តែការតាំងនៅនៃសាសនារបស់ព្រះអង្គចំនួន 5,000 ព្រះវស្សានេះគឺអាស្រ័យដោយបរិស័ទ4ពួកភិក្ខុណៃបាសកបាសិកាឬក៏សាមណេរីឬសាមណេរដែលជាអ្នកទ្រទ្រង់នៅសាសនាព្រះអង្គទ្រទ្រង់នៅធម៌នៅវិន័យបានល្អពុទ្ធិការរបស់ព្រះអង្គបានល្អនោះគឺធ្វើឲ្យសាសនាព្រះអង្គនឹងអាចតាំងនៅគ្រប់5000ព្រះវស្សាដោយបរិបូរណ៍ដូច្នេះហើយការដែលធ្វើនៅសាលាវិបស្សនាទុរៈ
ឬក៏មណ្ឌលវិបស្សនាស្នាក់នៅសម្រាប់សិក្សារៀនសូត្រផ្នែកខាងវិបស្សនានេះគឺជាកត្តាមួយរួមចំណែកនៅក្នុងការទ្រទ្រង់ព្រះពុទ្ធសាសនារបស់យើងឲ្យបានឋិតថេរនៅគ្រប់5000ព្រះវស្សាទៅតាមបណ្ដាំអ្វីដែលបាត់បើយើងមិនអាចរស់នៅក្នុងម្នាក់បានចំនួន5000ឆ្នាំក៏ពិតក៏ប៉ុន្តែមួយដំណរទៅមួយដំណរកាលណាបើយើងចេះតែបោះបង់ចេះតែលះចោលនៅពុទ្ធកានៅពុទ្ធវចនៈដ៏ប្រសើរគឺនឹងធ្វើឲ្យសាបសូន្យនៅសាសនាដូច្នេះយើងមួយដំណរយើងបានសិក្សាយល់ដឹងមកលៀនអ្នកមួយដំណរក្រោយទៀតធ្វើឲ្យអ្នកក្រោយនឹងយល់ដឹងពីតម្លៃនៃព្រះពុទ្ធសាសនាចឹងហើយការកសាងនេះគឺជាកត្តាមួយក្នុងការរួមចំណែកនៃការត្រួតត្រងពុទ្ធសាសនាដែលបានចម្រើនពុទ្ធជុំខាងលើជាបន្តទៅទៀតនេះខ្ញុំកដាអធិភាពសូមឱកាសពីកណ្ដាលម្ចាស់ញាតិញោមពុទ្ធបរិស័ទដើម្បីបានបង្ហាញប្រគិនជូននៅទិដ្ឋភាពនានាដែលតាក់ទងក្នុងគម្រោងនៃការសាងសង់រូបភាពដែលប្រកណ្ដាអស់លោកលោកអ្នកសាបរោះកំពុងទស្សនានាពេលនេះគឺជាទិដ្ឋភាពដែលថតចំពីមុខអគារមណ្ឌលស្នាក់នៅនៃមណ្ឌលវិបស្សនាទុរៈដែលយើងកំពុងតែធ្វើការសាងសង់ដើម្បីទទួលសិស្សឲ្យស្នាក់នៅអគារនេះគឺមានប្រវែង40ម៉ែត្រក្នុងមួយអគារអញ្ចឹងយើងកសាងអគារ3ហើយសម្រាប់ឧបាសក6អគារសម្រាប់ឧបាសិកា1អគារសម្រាប់ប្រសង1អគារចឹងបច្ចុប្បន្នយើងកំពុងតែសាងសង់អគារទី1ដែលញាតិញោមបានឃើញនេះកំពុងតែរៀបអត់ចាក់សសរមណ្ឌលសសរហើយរីឯប៉ែកខាងដីដែលស្រឡះយើងមើលទៅឃើញនេះបន្តពីគ្នានឹងទៅយើងនឹងកសាងនៅគម្រោងអគារទី2បន្តទៀតមានប្រវែង40ម៉ែត្រហើយមកទិដ្ឋភាពខាងនេះទៀតខាងឆ្វេងនេះក៏ជាដីដែលនៅទំនេរត្រូវនឹងកសាងនៅអគារហ្នឹងមានចំនួនមួយអគារ40ម៉ែត្រទៀតអញ្ចឹងសរុបទាំងអស់យើងបានចំនួន27អគារអញ្ចឹងយើងខ្វះ3អគារ3អគារហ្នឹងយើងធ្វើបន្ទប់3បងមានន័យថាបន្ទប់3តែមួយអគារទេតែមានបន្ទប់3ដើម្បីឲ្យគ្រប់ចំនួន30ក្នុងអគារនីមួយៗគឺអាចស្នាក់នៅមនុស្សបាន8ដល់10នាក់អគារដែលមានប្រវែង40ម៉ែត្រនេះរីឯអគារមួយទៀតដែលមាន3បន្ទប់អាចស្នាក់នៅបាន6នាក់អញ្ចឹងតកតងទៅនឹងការបង្ហាញប្រគិនជូនកណ្ដាលយុទ្ធយងអលោកអ្នកសប្បុរសក្នុងឱកាសនេះគឺសូមចម្រើនពរថាទិដ្ឋភាពទាំងអស់យើងមិនទាន់បានរៀបចំនៅឡើយដោយសារទីនេះគឺជាដីប្រដីរណ្ដៅជ្រៅជ្រៅជ្រៅតែមែនតើហើយឈើទៅក្នុងនេះគឺលិចក្បាលរបស់យើងអញ្ចឹងយើងត្រូវធ្វើការចាក់ដីបញ្ចូលទៅក្នុងអាគារហើយតាក់ទងមកខាងនេះគឺជាសាលាវិបស្សនាធុរៈរូបដែលយើងឃើញនេះព្រោះនឹងអគារហ្នឹងគឺជាសាលាវិបស្សនាទុរៈហើយផ្ទៃខាងលើមានបោះសម្បុកមួយជាន់សម្រាប់តម្កល់ព្រះសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធអគារនេះមានទំហំ20x20 ម៉ែត្រកម្ពស់ 16.7 16m.7 សម្រាប់ការស្នាក់នៅរៀនសូត្រនិងបូជនីយដ្ឋានគឺតម្កល់ព្រះសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងផ្ទៃដីខាងនេះហើយធៀបមកផ្ទៃដីខាង
មណ្ឌលស្នាក់នៅគឺមានសភាពខុសគ្នាឆ្ងាយតែគិតទៅគឺខុសគ្នាជម្រៅនោះដល់ទៅ1ម៉ែត្រ6ទឹក1ម៉ែត្រ7ទឹកនោះអញ្ចឹងក៏មានការខ្វះខាតទៅលើការចាក់ដីបំពេញបើសិនជាញាតិញោមលោកអ្នកសប្បុរសកណ្ដាលម្ចាស់មានសទ្ធាចេះខ្លាចូលរួមចំណែកក្នុងការចាក់ដីដីដែលត្រូវចាក់បំពេញនៅក្នុងទីធ្លានេះគឺយកមកពីទីជិតនេះដែលគេទារថ្លៃក្នុងមួយឡានគឺមានចំនួន20,000 រៀល20,000 រៀលលុយខ្មែរយើងបើគិតជាដុល្លារហ្នឹងមានចំនួន5ដុល្លារក្នុងមួយឡានហើយដីក្នុងមួយឡាននេះគឺបានចំនួន20គីប20គីបគឺឡានយីដុកដែលត្រូវដឹកយកមកចាក់បំពេញនៅទីនេះតាមការបានប្រមាណទៅលើទំហំផ្ទៃដីដែលមិនទាន់បានចាក់បំពេញតែយើងមើលទៅឃើញមានសម្រាមមានអីហ្នឹងគឺការបានប្រមាណរបស់ចាតិកាលោកចារកម្មការក៏ដូចជាប្រសងគ្រប់របស់អង្គក្នុងវត្តយើងបានទៅគិតទៅលើផ្ទៃដីដែលត្រូវចាក់បំពេញហ្នឹងប្រមាណជា500ឡាន500ឡានយីដុកហ្នឹងគឺអាចបំពេញទីធ្លានឹងបានដើម្បីងាយស្រួលក្នុងការសាងសង់អគារផងក្នុងការស្នាក់នៅផងព្រោះទីនេះកាលណាបើសិនជារដូវភ្លៀងខ្លាំងគឺមានទឹកលិចដល់ទៅត្រឹមចង្កេះឯណោះអញ្ចឹងផ្ទៃដីនេះត្រូវទាមទារការចាក់ដីបំពេញហ្នឹងក៏ជាការចាំបាច់មួយសម្រាប់ការស្នាក់នៅសម្រាប់ការសិក្សារៀនសូត្រសម្រាប់ការសាងសង់អគារក៏ដូចជាដើម្បីបំពេញទីធ្លាវត្តអញ្ចឹងបើប្រកាសណាម្ចាស់ញាតិញោមពុទ្ធបរិស័ទណាដែលមានសទ្ធាជ្រះថ្លាចូលរួមចំណែកក្នុងការចាក់បំពេញដីក្នុងអាវាសវត្តក្នុងទីធ្លាមណ្ឌលស្នាក់នៅរៀនវិបស្សនានេះសូមទំនាក់ទំនងទូរស័ព្ទមកកាន់ប្រធានគណៈកម្មការវត្តគឺលោកតាខំហៀងមានទូរស័ព្ទលេខ012 3553 46ឬក៏អាត្មាភាពជាបច្ចេកាផ្ទាល់វាលេខទូរស័ព្ទ016 34 9130ក្នុងការចូលរួមចំណែកទូបីជាញាតិញោមចូលកន្លះឡានក្តីមួយឡានក្តីតាមកម្លាំងសទ្ធាជ្រះថ្លារបស់ញាតិញោមរបស់ញាតិញោមសូមអនុមោទនាជ្រះថ្លាក្នុងការចាក់បំពេញដីក៏សូមអនុមោទនាសូមប្រកេតបន្ថែមថាទស្សនភាពនេះគឺយើងថតតាមបណ្ដោយអាគារយើងថតបណ្ដោយអាគារព្រោះអាគារមួយដែលមានប្រវែង40ម៉ែត្រហ្នឹងយើងថតបណ្ដោយទៅក៏មានប្រវែងវែងហើយផ្ទៃនេះគឺជាគេហៅថាអវងទៅខាងមុខក៏យ៉ខាងមុខតែសម្រាប់ពេលដែលយើងបដិបត្តិធម៌វិន័យឬក៏ចង់សន្ទនាធម៌អីអាចអង្គុយព្រោះនៅផ្ទៃអវងខាងមុខនឹងបានហើយខាងនេះគឺជាទិដ្ឋភាពបន្ទប់ខាងក្នុងដែលយើងមិនទាន់បានចាត់ចែងអីនៅឡើយទេព្រោះយើងកំពុងសាងសង់អញ្ចឹងយើងចាក់ដីបំពេញនៅក្នុងបន្ទប់នេះហើយរៀបអត់ការ៉ូទៅត្រូវរៀបអង្គុយអនាម័យត្រូវដាក់គ្រែសម្រាប់ការស្នាក់នៅក្នុងមួយបន្ទប់យើងមានបង្អួច2មានបង្អួច2ខាងក្រោយ1ហើយមានបង្អួចខាងមុខ1និងមានទ្វារ1ទ្វារ1
អញ្ចឹងវាមានខ្យល់អាកាសល្អសម្រាប់ការស្នាក់នៅផងដែរវាល្ហើយហើយត្រជាក់សម្រាប់ទ្វារបង្អួចដែលយឹតយោមជ្រះថ្លាចង់ចូលរួមក៏អាចទំនាក់ទំនងតាមរយៈលោកអាចារ្យគណៈកម្មការអ្នកណាចង់ចូលបង្អួចឬយឹតយោណាដែលចង់ចូលទ្វារក្តីនោះសូមមេត្តាទំនាក់ទំនងតាមលេខទូរស័ព្ទបាញ់មិញឬក៏ចង់ចូលរួមចំណែកជាក្រែក៏ជាក្រែសម្រាប់យាយតាស្នាក់នៅឬក៏ចូលជាបង្គុនក្នុងបន្ទប់នឹងតាមកម្លាំងសទ្ធាជ្រះថ្លាដែលញាតិញោមគិតថាញាតិញោមជ្រះថ្លាទៅលើផ្នែកណាមួយនៃអាគារនេះក៏បានអាចចូលជារួមក៏បានតែក្តីច្រើនក្តីទោះសូមសម្រានពរប្រគេនជូនសូមមេត្តាទានជ្រាបនិងជ្រាបហើយទិដ្ឋភាពទាំងអស់នេះគឺជាទិដ្ឋភាពនៃមិនមិនខ្ញុំកណ្ដាលអាភិបាលទូប្រគេនថាយើងនឹងត្រូវធ្វើការចាក់បំពេញវិញឈូសតាមឈើឈូសអីចឹងណាមានតែដីធំហើយអាគារនេះដែរក៏ជាអាគារសម្រាប់សិក្សារៀនសូត្រក្រោយពីយើងសិក្សារៀនសូត្រនោះយើងត្រូវការស្នាក់នៅត្រូវការសម្រានគឺយើងត្រឡប់មកនៅអាគារនេះបងត្រឡប់មកនៅអាគារនេះវិញប្រគេនដំណឹងជូនប្រគេនកណ្ណាអស់លោកអ្នកសប្បុរសថាបើសិនជាកណ្ណាអស់លោកអ្នកសប្បុរសមានសទ្ធាក្នុងការធ្វើវិបស្សនាធុរៈសូមមេត្តាជ្រាបថាយើងមិនទាន់បាន